ជំរាបសួរប្រិយមិត្តនៅក្នុង Facebook ទាំងអស់ជាទីគោរពស្វាគមន៍កាវលមកជួបគ្នាសាជាថ្មីនៅក្នុងកម្មវិធីផ្សាយផ្ទាល់របស់ខ្ញុំបាទជំរាបសួរប្រិយមិត្តត្រាព្រំនិងប្រិយមិត្តថៃឡេងបាទថៃឡេងប្រិយមិត្តតែងទៅនាំមុខគេខ្មែរដើម្បីខ្មែរតារាសែមពូណាលីហៀងណាមទ្រីសុភ័ណ្ឌឡាយស្រឡាញ់សន្តិភាពសុផានិតនិងប្រិយមិត្តជាច្រើនទៀតខ្មែរស្រឡាញ់ខ្មែរស្វាគមន៍ការវិលមកជួបគ្នាសាជាថ្មីនៅក្នុងកម្មវិធីផ្សាយផ្ទាល់របស់ខ្ញុំនាម៉ោង9យប់ម៉ោងនៅក្នុងប្រទេសកម្ពុជាខ្ញុំសូមណែនាំរបៀបវារៈដូចតទៅនេះសុមនិតកម្ពុជាសុខសានផៃស៊ីផានទី1គឺការបង្ហាញប្រធានបទទី2បកស្រាយប្រធានបទទី3សំណួរចម្លើយនិងបញ្ហាផ្សេងផ្សេងប្រិយមិត្តចូលរួមសង្គ្រោះជាតិយើងផ្លាស់ប្ដូរផ្នត់គំនិតដោយចែកចាយវីដេអូសោណារាទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់គំនិតទៅដល់ទីនោះការផ្លាស់ប្ដូរផ្នត់គំនិតទៅដល់ទីណាស៊ីណាទុយនិងលឹមប៉ៅស៊ីមការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណាវ៉ូលីដាស្កាយហ៊ុនសែនចប់ទៅដល់ទីនោះបាទអញ្ចឹងឡុងវិចនិងលីយ៉ុងរស្មីសារ៉េតជួនសនដេតប្រធានបទថ្ងៃនេះគឺមានតែមួយគត់កំសួរក្រណាត់ប៉ាក់ដែលមានចំណងជើងថាតើ CPP គណៈបកប្រជាជននឹងផាត់ពណ៌អ្វីខ្លះដល់ការសម្រេចរបស់សភាអឺរ៉ុបនិងសហគមន៍អន្តរជាតិបាទបន្តិចទៀតនេះខ្ញុំនឹងលើកយកព្រឹត្តិការណ៍2 3ចំណុចដែលបញ្ជាក់ថាតើនៃសាយសុខាលីសែមយុធារីនិងប្រិយមិត្តច្រើនទៀតថាតើគណៈបកប្រជាជនកម្ពុជាបានផាត់ពណ៌អ្វីខ្លះចឹងរ៉ាមេតប៊ុនធឿនលេងស៊ីវុថានិងសាមីស៊ីណាតុយប្រិយមិត្តแชร์វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតដល់ម៉ោងបាទខ្មែរនៅបីខ្មែរទេវបុត្រមុខស្រស់និងចម្រើនគង់សុផលនូអត់ខ្លាចយួនរូបរួមខ្មែរអង្គរជំរាបសួរបាទខ្មែរលើនិងសំសវណ្ណបាទអញ្ចឹងប្រិយមិត្តមុននឹងឈានចូលទៅដល់ប្រធានបទសំខាន់ទុកពេលបាទអាងីលោកគ្រឿងស្លោឲ្យប្រិយមិត្តយើង share វីដេអូនេះទៅកាន់ប្រិយមិត្តអតីតទៀតខ្ញុំសូមលើកនៅចំណុចសេះសល់មួយចំនួនដែលប្រិយមិត្តនៅបានដាក់សំណួរមកខ្ញុំកាលពីម្សិលមិញសំណួរទី1ម្សិលមិញនេះខ្ញុំបានលើកអំពីទំនួលខុសត្រូវរបស់ហងជុនរងរដ្ឋមន្ត្រីក្រសួងអប់រំហើយដូចខ្ញុំនិយាយថាបើខ្ញុំជាក្រសួងអប់រំខ្ញុំនឹងសុំទោសហើយលាចេញប៉ុន្តែខ្ញុំឃើញក្រសួងអប់រំសុំទោសមិនមែនសេចក្តីថ្លែងផ្ទាល់របស់ហងជុនរុនដែលជារដ្ឋមន្ត្រីនេះគឺជាសេចក្តីថ្លែងការណ៍ប្រយោលមួយដោយអ្នកនាំពាក្យក្រសួងអប់រំចំណុចទី1ចំណុចទី2ម្សិលមិញនេះខ្ញុំបានបញ្ជាក់ទៅលើ3ចំណុចថាបើខុសបច្ចេកទេសកុំព្យូទ័រគឺវាខុសទាំងអស់មិនមែនខុសតែគណិតវិទ្យាទេបើយោងតាមក្រសួងអប់រំពិន្ទុវិញ្ញាសាទាំងអស់ផ្នែកវិទ្យាសាស្ត្រពិត
ក្តីវិទ្យាសាស្ត្រសង្គមក្តីវិទ្យាសាស្ត្រសង្គមអាចប៉ុន្តែបើយោងតាមហងជួនរុនវិញ្ញាសាវិញ្ញាសាវិទ្យាសាស្ត្រពិតគឺคล้ายๆទាំងអស់ពីព្រោះកុំព្យូទ័រវាខុសមួយខុសទាំងអស់មានតែការបញ្ចូលទិន្នន័យសារថ្មីមួយគត់ទើបអាចបញ្ជាក់ថាវាត្រឹមត្រូវត្រូវបោះចោលទិន្នន័យទាំងអស់ទោះជាទិន្នន័យនោះមានខ្លះត្រូវក៏ដោយណែចំណុចនេះហើយមកទៀតក៏មានប្រិយមិត្តដាក់សំណួរសួរខ្ញុំថាបាទលុនលុនពុយនឹងទីសេងវុនសូវិជាកំឡោះប្រិយវែងលោកគ្រូមែនសៀងហៀងសៀវហេងតើហ៊ុនសែនអាចដកហងជុនរុនបានទេមែននេះហ៊ាននេះគេសួរខ្ញុំចឹងឥឡូវខ្ញុំមានចម្លើយផ្ទាល់ខ្លួនរបស់ខ្ញុំមកប៉ុន្តែខ្ញុំចង់បានចម្លើយបងប្អូនវិញមែននេះសាំបូនីខ្ញុំចង់បានចម្លើយបងប្អូនវិញថាតើឥឡូវចោះទាយទាំងអស់គ្នាយើងនិយាយថាដកមិនដកនេះតើហ៊ុនសែននឹងដកបាទលឹមចន្ទរាហងជួនរងដែរឬទេម៉ាឡៃដកឬមិនដកណាលៀងស្រស់លៀងស្រេងបាទតោះប្រិយមិត្តដកឬមិនដករ៉ាមេត100% exactly ភក្ត្រីវងបងជូអាលីសាសារ៉ែនមិនបាទនីគៀងដកឬមិនដកបាទមិនដកឬមិនដកអឿងជីហុងយ៉ាងកៅបាទតោះដកឬមិនដកប្រិយមិត្តឆ្លើយថាមិនហើយនឹងដកបានណាមកពាកមកពាកណាកុំឲ្យវែងដាលីបាទដាលីអុយមិនបាទចឹងរ៉ាមេតអីគេ that's right ហ្នឹងបាទមិនបាទកំឡោះប្រិយវែងមិនសវណ្ណរ៉េតហេងសេរីវុឌមិនបាទមិនខ្មែរណាមកូនពៅមិនណាស៊ីណាតុយមិនណាចាន់លាក់ជាមិនបាទសាយសុខាលីមិនបងខាឃីងមិនវិរៈសុកមិនណែសាយសុខាលីហើយរួចរួចហើយកំសួរក្រណាត់ប៉កមិនកំឡោះប្រៃវែងមិនអូសម្បូរអ្នកមិនណាខ្មែរដើម្បីខ្មែរមិនបញ្ញាឥឡូវ 100% មិនតើប្រិយមិត្តទាយមើលចង់នឹងចម្លើយរបស់ខ្ញុំណែចម្លើយរបស់ខ្ញុំគឺមិនហ៊ុនសែនមិនដកទេម៉ាឡាមេតនឹងស្រឡាញ់គម្រាមចាប់ដាក់គុកបាទម៉ាអៀងលីហេតុអីបានជាខ្ញុំថាហ៊ុនសែនមិនដកមានហេតុផល3យ៉ាងហេតុផល3យ៉ាងនេះមិនមែនជាការយល់ឃើញទេប្រិយមិត្តគឺជាសច្ចធម៌ពិតប្រាកដដែលឆ្លោះបញ្ចាំងពីសង្គមតថាភាពសង្គមខ្មែរបច្ចុប្បន្ននៅក្នុងរបបផ្ដាច់ការពាក់ស្បែកប្រជាធិបតេយ្យទី1បើហ៊ុនសែនដកហងជុនរងមានន័យថាហ៊ុនសែនចាញ់ចិត្តប្រជាជននិងអ្នករិះគន់រដ្ឋាភិបាលពាក់ព័ន្ធជាមួយនឹងក្រសួងអប់រំបើគាត់គិតថាអីបើអញដកទៅដូចស្ដាប់បញ្ជាវាមែននេះដូចជាស្ដាប់បញ្ជាដូចជាធ្វើតាមគំនិតរបស់ពួកដែលគណៈបកប្រជាជនគេនិយាយថាពួកអាប្រឆាំងណាចំណុចទី1ចំណុចទី2បើហ៊ុនសែនដកហងជុនរុន
គឺវាខុសជាមួយខ្លួនឯងដែលឆ្លុះបញ្ចាំងឲ្យឃើញថាហ៊ុនសែនធ្វើខុសច្រើនជាងហងជន់រង1000ដងគាត់មិនដែលទាំងលាលែងខ្លួនគាត់ផងណាគាត់ធ្វើខុសចំពោះជាតិ1000ដងមិនត្រឹមតែមានលាលែងទេថែមទាំងទៅកំចាត់អ្នកណាដែលនិយាយថាគាត់ខុសទៅទៀតមិនត្រឹមតែមានលាលែងមិនទទួលខុសត្រូវចំពោះមុខប្រវត្តិសាស្ត្រទេសារ៉ាអ៊ុំថែមទាំងទៅប្លន់យកអំណាចដែលប្រជាជនមិនផ្ដល់ឲ្យទៅទៀតហើយការប្លន់យកអំណាចនោះវាមានប្លន់ជាក់ស្ដែងនិងប្លន់តាមរយៈប្លន់ជាក់ស្ដែងដូចជាកៅអីក្រុមប្រឹក្សាឃុំសង្កាត់គណៈបក្សសង្គ្រោះជាតិកៅអីតំណាងរាស្ត្រហ្នឹងប្លន់ជាក់ស្ដែងឃើញភ្នែកមកប្លន់ហ្មងប៉ុន្តែប្លន់តាមរយៈគឺបោះឆ្នោតខ្លែងខ្លាយដែលបញ្ជាកោចោបឲ្យសរសេរតួលេខដោយដៃឯងអញ្ចឹងហ៊ុនសែនមានតែប្រៀបធៀបប្រទេសដែលអាក្រក់អាក្រក់នេះប្រិយមិត្តហ៊ុនសែនកុំច្រឡំថាគាត់សប្បាយចិត្តណាពេលឃើញប្រទេសថៃច្រឡំថាគាត់កើតទុកបើសិនជាឃើញប្រទេសថៃបាញ់គ្នាឃើញប្រទេសភូមាបាញ់គ្នាឃើញប្រទេសនៅឡាវកាប់គ្នាហ្នឹងគាត់អហេតុអីទេដើម្បីគាត់យករឿងទាំងអស់ហ្នឹងមកប្រៀបធៀបគាត់ថាណោះឃើញទេហ៊ុនសែនចូលចិត្តការពីទង្វើអាក្រក់ទង្វើខុសឆ្គងរបស់ខ្លួនដោយយករឿងនៅក្នុងពិភពលោកណាអាក្រក់ជាងអាចំណុចទូចអា1000មានមួយនេះយកមកប្រៀបធៀបដើម្បីបិទបាំងថាខ្លួនអញបើប៉ុណ្្នឹងចុះខ្លួនអានោះអញ្ចឹងចំណុចទី2នេះណាបើហ៊ុនសែនដកជន់រងមានន័យថាគាត់ទះកំភ្លៀងខ្លួនឯងបើនិយាយពីកំហុសរបស់គាត់វិញគឺធ្ងន់ច្រើនជាងហង្សជន់រងឆ្ងាយអញ្ចឹងប្រិយមិត្តសួរថាហេតុអីពីព្រោះហ៊ុនសែនមិនត្រឹមតែមិនទទួលខុសត្រូវទេថែមទាំងប្លន់យកអំណាចដែលមិនមែនជារបស់ខ្លួនទៀតអញ្ចឹងបានជារដ្ឋមន្ត្រីទាំងអស់នៅក្នុងប្រទេសកម្ពុជាអត់ដែលមានរដ្ឋមន្ត្រីណាទទួលខុសត្រូវទេហើយមិនដែលមានរដ្ឋមន្ត្រីណាទៅយកចិត្តប្រជាជនមិនដែលមានរដ្ឋមន្ត្រីណាទៅការពារបម្រើផលប្រយោជន៍ប្រជាជនទេរដ្ឋមន្ត្រីទាំងអស់នោះមានតែយកចិត្តហ៊ុនសែនការពារហ៊ុនសែនបម្រើផលប្រយោជន៍ហ៊ុនសែនហេតុអីពីព្រោះពួកគេមិនមែនបានអំណាចពីប្រជាជនទេបានអំណាចអំពីហ៊ុនសែនតែងតាំងអញ្ចឹងបើហ៊ុនសែនគាត់អត់មានទំនួលខុសត្រូវរឿងអីដែលត្រូវមន្ត្រីនៅថ្នាក់ក្រោមទទួលខុសត្រូវទាញមកទៀតយើងទាញឥឡូវបើកវងកញ្ចក់ឲ្យឆ្ងាយពីហំជន់រងតិចទាញមកមើលនៅនេះគេចាប់កៅសក់ចៅអានឹងជារឿងខ្ញុំអត់គ្រប់គ្រងមួយយើងនិយាយទៅខាងភាពត្រឹមត្រូវយើងកុំឃើញថាអញ្ចឹងឲ្យសមចេះចុះអត់ទេអត់គ្រប់គ្រងប៉ុន្តែខ្ញុំដាក់កំហុសអាកៅសក់ចៅហ្នឹងអាវ័យចៅហ្នឹងណាវាកំហុសតូចកំហុសទី3វាមិនមែនចាត់ការទី1ទេកំហុសដែលត្រូវចាត់ការទី1គឺចាត់ការចៅរោមុខចៅនេះឃើញចាប់សិនកំហុសទី2គឺកំហុសអាញាធរគេចាប់បានចិត្តកន្លះម៉ោងហើយមិនទាន់ឃើញសន្តិសុខផ្សារណាប្រិយមិត្តបើយើងចូលផ្សារចែកខិតតបានណាតែ2នាទីទេដែលគេសង្ស័យថាខិតតបានប្រឆាំងណាគេចាប់យើងយកទៅប៉ោះផ្តិតមេដៃចុះកិច្ចសន្យាចិច្ចមែនទេបានឲ្យយើងចេញមកទុកប្រហែលមួយថ្ងៃតែ2នាទីទេចុះនេះចោលកន្លះម៉ោងហើយមិនទាន់ឃើញប៉លីសមកផងណានិយាយថាប៉លីសអត់ចុះសន្តិសុខផ្សារធ្វើណាហ៎
ហើយប៉ូលីសនាំនេះទៅឈរនៅកន្លែងនេះកន្លែងចរាចរណ៍កន្លែងឈរនោះមិនមែនឈរឲ្យឃើញទេពួនដើមឈើទៀតណាពួនអើតតែប្រឡោះមួកចង្កឹលពួនអើតអើតចឹងទៅស្រាប់តែមានមានសំទុះបងប្អូនប៉ូលីសយើងជាច្រើនល្អព្រោះតែខ្ញុំនិយាយសម្ដៅលើអ្នកខ្លះបាទពួនចឹងទៅក្រោមដើមឈើបាទរៀងខៀវខៀវហើយអ្នកជិះម៉ូតូតំណងមនុស្សដែលអត់គោរពច្បាប់យើងនិយាយខុសទាំងអស់តែអាអ្នកជិះអត់គោរពច្បាប់ក៏ខុសវាលីពួនក៏ខុសចាំមិនចាំពួនទេអត់ឃើញមនុស្សដាក់ព្រោះព្រោះមកចេញប្រោកភ្ញាក់ជន់ប្រាំងជន់កលាក់ម៉ូតូមិនមានប្រពន្ធផងពីក្រៅខ្ទៀតមកពីវត្តនឹងម៉ាំងទៅខ្ទៀតចានស្រាក់ដូចសារប៉លីសវិញ្ញាក់មកថាទឹងឆ្លោះគ្នាបើតើខឹងដំបងដូចរៀងខ្លាចប៉លីសដែរដល់ប៉លីសវិញ្ញាក់មកឲ្យខ្ទៀតចានស្រាក់ទៅប្រពន្ធធ្លាក់លើម៉ូតូទៅខឹងឡើងលេងស្គាល់ប៉លីសលេងស្គាល់នេះឆ្លោះគ្នាពេញនឹងចូល Facebook បណ្ដោយឥឡូវយើងមើលរឿងប៉លីសរវល់រឿងអីណែដែលប៉លីសខំទៅបិទបាំងណែខ្ញុំបានឃើញព័ត៌មានលើគេថាអូអធិការខណ្ឌអូណែប្រធានប៉ុស្តិ៍អីគេខិតខំឥឡូវនេះគេវីវឲ្យគេចាត់ការឲ្យប៉ាភ្លីប៉ភ្លើចាត់ការប៉លីសមុនណាគេថាដឹងនឹងម៉េចក៏ទៅថារវល់ចាត់ការប៉លីសមុនហើយនឹងចាត់ការសន្តិសុខផ្សារមុនចាត់ការចៅទី1ប៉ុន្តែអ្នកទាំងអស់នោះគេហៅគ្រាន់តែសួរនាំទេតែសួរនាំឲ្យមានស្អីទៅមកឥឡូវមានរឿងអសន្នធំប្រិយមិត្តមនុស្សយើងណាតែកណាមេដឹកនាំអវិជ្ជាហើយកូនចៅអវិជ្ជាណាធ្វើរឿងផ្លែកផ្លែកចេញមកគេប្រអើលហ្មងធ្វើរឿងចេញមកគឺអត់តំណងអត់តំណងហ្មងអានឹងចំណុចទី2ចំណុចទី3ដែលខ្ញុំបញ្ជាក់ថាហ៊ុនសែននឹងបណ្ដកហំជួនអរំដោយសារអីដោយសារហ៊ុនសែនក៏ចូលចិត្តយកមនុស្សធ្វើចំណាប់ខ្មាំងព្រៃជំនិតចំណុចទៅនេះ share video ទៅកាន់ព្រៃជំនិតដតៃទៀតអ្វីទៅដែលថាហ៊ុនសែនចូលចិត្តជោគមនុស្សធ្វើចំណាប់ខ្មាំងឯងមនុស្សណាដែលធ្វើខុសគាត់កត់ត្រាទុកហើយអ្នកដែលធ្វើខុសហ្នឹងដឹងថាហ៊ុនសែនកត់ត្រាទុកហើយមានកំហុសហើយខ្លាចហ៊ុនសែនលើសដងបើហ៊ានតែធ្វើអីមិនស្រួលបួលហ៊ុនសែនយកអត្រាហ្នឹងមកនិយាយហ៊ុនសែនយកចំណុចហ្នឹងមកនិយាយអញ្ចឹងអ្នករដ្ឋមន្ត្រីច្បាយខេតថាមន្ត្រីនៅក្រោមហ៊ុនសែនទាំងអប្រព្រឹត្តអាក្រក់កាន់តែខ្លាំងហ៊ុនសែនកាន់តែប្រើហេតុអីបានថាចឹងពីព្រោះមនុស្សប្រព្រឹត្តអាក្រក់កាន់តែខ្លាំងកាន់តែខ្លាចហ៊ុនសែនណាពីព្រោះបើមិនធានបើមិនស្ដាប់បញ្ជាមិនធ្វើតាមហ៊ុនសែនបិទមាត់ហ៊ុនសែនឆ្វេងឆ្វេងស្ដាំស្ដាំទេអានឹងគឺហ៊ុនសែនដកចេញនឹងថាដកចេញក៏ជួយនេះក៏ជួយកំហុសហ្នឹងអញ្ចឹងមនុស្សណាបើខុសកាន់តែច្រើនហ៊ុនសែនកាន់តែប្រើព្រោះអាកំហុសហ្នឹងជាចំណាប់ខ្មាំងមែនទេថេនបាវត្តនឹងខ្មែរដើម្បីខ្មែរគីមឡាងក្មេងឆ្លាតប៉ូលីសផឹកកាហ្វេបាទ CVP ជាក្រុមពីលបាទអញ្ចឹងប្រិយមិត្តណាអាចចំណុច3ហ្នឹងទី1សរុបសេចក្តីមកវិញគឺហ៊ុនសែនបើសិនជាគាត់ដកហងជួនរងគឺគាត់ស្មើនឹងគាត់ស្ដាប់បញ្ជាអ្នកប្រឆាំងគាត់យល់តែអញ្ចឹងទី2គឺគំរូដល់គាត់គាត់កំហុសច្រើនលឹះនឹង1000ដងគាត់មិនតែដកផងទេទី3គឺគាត់ទុកអ្នកដែលធ្វើខុសជាចំណាប់ខ្មាំងអ្នកធ្វើខុសកាន់តែច្រើនហ៊ុនសែនរក្សាទុកកាន់តែច្រើនហើយអ្នកទាំងអស់នឹងខ្លាចហ៊ុនសែនកាន់តែខ្លាំងពីព្រោះបើហ៊ានតែធ្វើអីប្រេះផ្ដាស់ហ៊ុនសែនយកកំហុសនឹងមកនិយាយអញ្ចឹងគឺមេដឹកនាំផ្ដាច់ការគេចូលចិត្តឲ្យមនុស្សទៅថ្វាយបង្គំបាទអ
ឥឡូវនេះយើងចប់ហើយបាទឈានចូលដល់ប្រធានបទពិសេសប្រិយមិត្ត share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតអញ្ចឹងសរុបសេចក្តីទៅអត់ទេគណៈបព្វជិជនណាអត់មានណាដែលមានទទួលខុសត្រូវបងប្អូនអត់ដែលទេអត់ដែលទទួលខុសត្រូវទេជាមជាបុកគេងប់រត់ផងដោះក្លាកលេខរត់ផងដឹងអង្គុយក្នុងរដ្ឋសភាក៏ហឺហឺណាបងប្អូនស្គាល់ជាមជាទេអត់មានខុសជាងទៀតឥឡូវយើងមើលគណៈបព្វសន្តិសុខជាតិដែលជាប់គុកណាសឹងតែមិនដែលសឹងតែមនុស្សអត់មានស្អីទាំងអស់បងប្អូនអ្នកគណៈបព្វសន្តិសុខជាតិដែលជាប់គុកសិតតែយើងមើលទៅគឺជនដែលអត់មានដែលឃើញមានស្អីទាំងអស់អត់មានខុសទេចាំមិនក៏ជាប់គុកខុសដែរខុសចិត្តគណៈបព្វប្រជាជនមែនទេអាឌីហេងនឹង2អសិហៈអាប់ដេតប៉ុន្តែឥឡូវយើងមើលជាមជាបុកគេរត់ហើយដោះផ្លាកលេខទុកទៀតឥឡូវមានជាប់គុកឯណាអត់មានបទល្មើសជាក់ស្ដែងផងណាហ្នឹងគេថាជាមជាបុកគេងប់មិនមែនបទល្មើសជាក់ស្ដែងទេមិនចឹងចាំងប់ទៅវាជាក់ស្ដែងជាមជាមិនតែជាក់ស្ដែងឯណាគាត់រត់បាត់ហើយហ្នឹងកង់ឡានពងវិលកង់ហ្នឹងមិនមែនជាក់ស្ដែងឯណាបាទអញ្ចឹងឥឡូវនេះយើងចូលទៅថាតើគណៈបព្វជិជនបានផាត់ពណ៌អ្វីខ្លះទៅលើការសម្រេចរបស់សភាអឺរ៉ុបព្រីជមិតខ្ញុំចំណាយពេលប្រហែលជា20នាទីជាងពីព្រោះវីដេអូហ្នឹងវាមានរយៈពេល20នាទីដែលសភាអឺរ៉ុបបានពិភាក្សា debate ដែលភាសាអង់គ្លេសថាដែលពិភាក្សារឿងករណីកម្មសុខានឹងប្រទេសកម្ពុជាប្រិយមិត្តវីដេអូជាង20នាទីនេះខ្ញុំចាំមិនបានថាមានសមាជិកសភាអឺរ៉ុបប្រមាណអ្នកទេដែលនិយាយប្រហែលជាជិត10អ្នកប្រហែលជាជិត10អ្នកដែលនិយាយភាសាផ្សេងផ្សេងគ្នាគេនិយាយភាសាប្រទេសរបស់គេដូចថាព័រទុយហ្គាល់គេនិយាយភាសាព័រទុយហ្គាល់ភាសាអេស្ប៉ាញភាសាឡម៉ង់ភាសាបារាំងអីចឹងទៅប៉ុន្តែគេមានអ្នកបកប្រែជាភាសាអង់គ្លេសហើយខ្ញុំស្ដាប់ជាភាសាអង់គ្លេសខ្ញុំថាប្រហែលជាថាជិត10អ្នកជាងថា7ទៅ8អ្នកចុះជាងថា10អ្នកទៅចុះមែននេះវងគឹមហួតនិងខ្មែររីខិនក្នុងចំណោម10អ្នកដែលថ្លែងជជែកគ្នានៅក្នុងសភាអឺរ៉ុបដែលម្នាក់មានពេលប្រហែលជា2ទៅ3នាទីខ្ញុំស្ដាប់យ៉ាងយកចិត្តទុកដាក់ពីសារដែលសរុបសេចក្តីទៅណាខ្ញុំមើលឃើញ4ចំណុចសំខាន់សំខាន់ឥឡូវមុននឹងខ្ញុំនិយាយថាតើគណៈបកប្រជាជនផាត់ពណ៌អ្វីខ្លះខ្ញុំយកពណ៌ពិតនៃការពិភាក្សារបស់សភាអឺរ៉ុបសិនដើម្បីឲ្យប្រិយមិត្តចាំទៅប្រៀបធៀបជាមួយនឹងពណ៌គណៈបកប្រជាជនដែលថ្លែងអំពីសភាអឺរ៉ុបចំណុចទី1ក្រុមអ្នកថ្លែងទាំងអស់នៅក្នុងសភាអឺរ៉ុបសុទ្ធតែបាននិយាយថាការបោះឆ្នោតខ្លែងខ្លាយអានឹងយើងនិយាយចឹងហ្មងអញ្ចឹងវានិយាយថាសភាអឺរ៉ុបទាំងមូលនិយាយថាការបោះឆ្នោតខ្លែងខ្លាយមិនទទួលស្គាល់រដ្ឋាភិបាលហ៊ុនសែនអានឹងទី1ប្រិយមិត្តទៅស្ដាប់បងប្អូនអ្នកចេះអង់គ្លេសស្ដាប់ដឹងហើយចំណុចទី2គ្រប់គ្នាទាំងអស់សុទ្ធតែទៀមទាឲ្យទម្លាក់ចោលការចោតប្រកាន់ទៅលើលោកប្រធានកម្មសិក្ខាលោកប្រធានសំរងស៊ីគណៈបកសង្គ្រោះជាតិមានឡើងវិញមន្ត្រីសិទ្ធិមនុស្សអង្គការសង្គមស៊ីវិលនិងប្រព័ន្ធព័ត៌មានណា
មានឡើងវិញចំណុចទី2បងប្អូនទៅស្ដាប់មើលឡើងវិញមានទាំងអស់ចំណុចទី3គឺមានអ្នកខ្លះស្នើឲ្យសភាអឺរ៉ុបចាត់វិធានការឲ្យឆាប់ពាក់ព័ន្ធទៅនឹងការដាក់ទណ្ឌកម្មនានាដូចជាការអនុគ្រោះពន្ធការដាក់ទណ្ឌកម្មទៅលើបុគ្គលឯកជនដែលបំផ្លាញលទ្ធិប្រជាធិបតេយ្យដូចជាបង្កកទ្រព្យសម្បត្តិនិងបិទវីសាមិនឲ្យចូលអឺរ៉ុបអានេះចំណុចទី3ប្រិយមិត្តស្ដាប់គឺមានអានឹងទាំងអស់នេះចំណុចទី4ចំណុចទី4មានតំណាងខ្លះបានលើកឡើងឯកភាពគ្នាដូចគ្នាថាការបោះឆ្នោតនឹងមិនត្រឹមត្រូវថាបាល់ខុសច្បាប់បាននេះតម្លាក់ចោលការចោតប្រកាន់លោកកឹមសុខាលោកសំរៀងស៊ីមានគណៈបកសង្គ្រោះជាតិឡើងវិញដោះលែង118អ្នកឲ្យធ្វើនយោបាយមានអង្គការសង្គមសុខមានទាំងអស់បើចំណុចទី4នេះមានតំណាងរដ្ឋសភាមានតំណាងរៀបតំណាងសភាអឺរ៉ុបសមាជិកសភាអឺរ៉ុបខ្លះថ្លែងថាបាននេះត្រូវមានការប្រយ័ត្នប្រយែងមុននឹងដាក់ទណ្ឌកម្មនិងសុំឲ្យភាគីទាំងពីរមានន័យថាហ៊ុនសែនគណៈបកប្រជាជននិងគណៈបកសង្គ្រោះជាតិជួបជជែកសន្ទនានយោបាយមានតែ4ចំណុចទេប្រិយមិត្តបើអ្នកណាគណៈបកប្រជាជនណាមិនច្បាស់ទេខ្ញុំមានវីដេអូហ្នឹងមិននេះខ្ញុំបកប្រែពាក្យមួយមួយស្ដាប់ខ្ញុំបកប្រែពាក្យមួយមួយស្ដាប់ពាក្យអង់គ្លេសបើយើងចេះអង់គ្លេសតិចតួចដែរអាចបកប្រែបានបកប្រែមួយមួយស្ដាប់ណាអញ្ចឹងសរុបសេចក្តីទៅមានតែ4ហ្នឹងគត់ប្រិយមិត្តឥឡូវដែលខ្ញុំថាតើគណៈបកប្រជាជនណាលៀបពណ៌អីអញ្ចឹងហើយបានជាព័ត៌មានជាច្រើនណាគេនិយាយអំពីអីគេនិយាយតែជុំវិញ4ណាទី1គេឲ្យទទួលស្គាល់រដ្ឋាភិបាលកាត់ជីវិកាបោះឆ្នោតខ្លាំងខ្លាយទី2គេឲ្យទម្លាក់ចោលការចោតប្រកាន់ទាំងអស់ហើយមានគណៈសង្គ្រោះជាតិឡើងវិញមានអង្គការសង្គមស៊ីវិលមែនទេទី3គេនិយាយថាបើអត់មានអញ្ចឹងទេគឺទណ្ឌកម្មអាចនឹងឈានទៅដល់ការដកការនគរពន្ធហើយនឹងបង្កកទ្រព្យសម្បត្តិបិទវីសាទី4គឺគេស្នើឲ្យភាគីទាំងពីរដើម្បីកុំឲ្យមានទណ្ឌកម្មវិញនាំឲ្យប្របាកដល់ប្រជាជនគេឲ្យភាគីទាំងពីរគឺគណៈបក្សសង្គ្រោះជាតិនិងគណៈបព្វជនហ្នឹងគឺសន្ទនានយោបាយមានតែ4ហ្នឹងគាត់មានតែ4ហ្នឹងគាត់បាទស៊ីសុភ័ណ្ឌួងចិត្តនឹងជាងឈុនឥឡូវចូលមកដល់គណៈបក្សប្រជាជនម្ដងទី1ផៃសិផានផៃសិផានក៏ថាចេះនៃសភាអឺរ៉ុបណាបានធ្វើឲ្យសំរងស៊ីអាម៉ាស់មុខអានឹងយើងទៅប្រិយមិត្តអញ្ចឹងបាទខ្ញុំថាបើអត់មាន Facebook ទេណាអាយើងទៅបាតកម្មប្រឆាំងហ៊ុនសែនលើកបដាហ្នឹងគេទៅអត់ថតបដាគេថតមុខមនុស្ស2-3នាក់ហើយគេថតពីចម្ងាយយើងមើលអក្សរមិនឃើញគេថតពីចម្ងាយឃើញមនុស្សស្រែកឲ្យស្រែកនៃស្ដីបន្ទោសស្រែកចំទៀលដាក់ហ៊ុនសែនហ្នឹងគណៈបព្វជិជនថាបងប្អូនយើងទៅទទួលស្វាគមន៍ណាបើអត់មាន Facebook ហ៎សុថាវីហេងនឹងជាងឈុនទេវបុត្រមុខស្រស់ឥឡូវទី1ឲ្យច្បាស់ផៃសិផានគាត់ថានៅសភាអឺរ៉ុបបានធ្វើឲ្យសំរងស៊ីអាម៉ាស់តើអាហ្នឹងគឺការប្រជុំរបស់សភាអឺរ៉ុបមិនបានធ្វើតាមបំណងរបស់ពួកប្រឆាំងមួយក្តាប់តូចនោះឡើយហាទៅយ៉ាងចឹងអាហ្នឹងទៅផ្ទុយទៅវិញការប្រជុំរបស់សភាអឺរ៉ុបគឺបើកឱកាសល្អសម្រាប់ទំនាក់ទំនងរវាងរដ្ឋាភិបាលកម្ពុជានិងសហភាពអឺរ៉ុប
ឲ្យចាប់ដៃគ្នាកាន់តែប្រសើរឡើងអើហើយហ្នឹងមានកាត់តោឯណាបងប្អូនណាអាហ្នឹងផៃសិផានណាអញ្ចឹងបានខ្ញុំថាប្រិយមិត្ត share video សូនារ៉ាទៅដល់ទីណាការផ្លាស់ប្ដូរផ្នែកកំណត់ទៅដល់ទីនោះហេតុអីពីព្រោះសូនារ៉ានិយាយពិតអាប់អត់ពិតខ្ញុំវាអត់និយាយហើយធ្វើម៉េចដឹងថាសូនារ៉ានិយាយពិតមិនពិតយើងមានភ្នែកមានខួរក្បាលតាយើងមិនមើលទៅហើយប្រៀបធៀបគ្នាទៅសូនារ៉ាយផៃសិផានមួយណានិយាយពិតណានិយាយមិនពិតសុកអីសានណែចូលដល់សុកអីសានណែណាសុកអីសានថាស្តៀងគ្នានឹងដែរគាត់ថាសំរងស៊ីទទួលភាពអាម៉ាស់នៅសភីអឺរ៉ុបគាត់បកស្រាយច្រើនណាស់តាមកសែតដើម7ប៉ុន្តែខ្ញុំអានតាមដើម7វិញវាខ្ជិលវាលៀបពណ៌ច្រើនពេកផាត់ពណ៌ច្រើនពេកហើយសុកអីសានក៏បានបន្ថែមទៀតថាចេះចិនដាហននិងស៊ីណាតុយរឿងកំ្លែងកំ្លែងប្រចាំសប្តាហ៍សុកអីសានផៃសិផានតែមានឈ្មោះតើនេះសុកអីសានផៃសិផានណូណាទៅជឿហ៊ុនសែននេះប្រសពឬប្រសពឬឈ្មោះឯណាដាក់2នាក់ហ្នឹងដូចចេញមកមិនដែរខុសដូចអានេះមានឈ្មោះតើសុកអីសានផៃសិផានក៏រសេថាណូណានៅជឿហ៊ុនសែនបន្តទៀតឆ្កែសុតអើត្រូវបាទថ្ងៃហ្នឹងគឺយើងនិយាយពីឈ្មោះ2នាក់ហ្នឹងឥឡូវផៃសិផានណាសុកអីសានក៏ថាដូចផៃសិផានស្តៀងគ្នាសំរងស៊ីគឺទទួលភាពអាម៉ាស់ដោយសារតែសហភាពអឺរ៉ុបមិនធ្វើតាមបំណងរបស់ពួកផ្ដាច់ការរបស់ពួកខ្មែររត់ចោលស្រុកហើយគាត់បន្ថែមទៀតថាចំណុចសំខាន់សំរងស៊ីត្រូវបានគេឲ្យអង្គុយនៅឡៅទឿត្រូវបានគេឲ្យអង្គុយនៅឡៅទឿនៅក្នុងសភាគេមិនហៅឲ្យទៅអង្គុយប្រជុំទេសុំទោសមែនជេរទេអាពាក្យនេះពាក្យតេះឌីលទេណាជគួតដើម្បីជាតិខ្មែរនិងអង្គឈុនលេងស្រីពៅអាកអីប្រជុំសភាហ្នឹងគេស្ទើរតែមានឈ្មោះណាឧទាហរណ៍ថាសភារដ្ឋសភាកម្ពុជាមាន125កៅអីគឺវាមានតែ125កៅអីហើយកៅអីនីមួយនីមួយមានឈ្មោះហើយមានតែសមាជិកទេដែលគេទៅអង្គុយប្រជុំរឿងភ្ញៀវគេមានកន្លែងភ្ញៀវសម្រាប់អង្គុយតាភ្ញៀវគឺគេអង្គុយនៅខាងលើឯចំណែកកៅអីប្រជុំហ្នឹងណាកុំថាឡើយសំរងស៊ីទោះជាដូណាត្រាំក៏ដោយបើគាត់ទៅជាភ្ញៀវបើគាត់ទៅចូលស្ដាប់អាហ្នឹងគាត់ទៅអង្គុយដូចយើងទៅអង្គុយមើលកុនចឹងឥឡូវយើងសួរមើលបើសិនជាដូណាល់ត្រាំមកទស្សនកិច្ចអត់ទេអមែនផ្លូវរដ្ឋទេគាត់មកមកចង់មើលរដ្ឋសភាខ្មែរហើយឲ្យដូណាល់ត្រាំទៅអង្គុយកន្លែងហេងសំរិនណាសុភ័ក្រនិងប៉ិនសុភុនទៅឲ្យដូណាល់ត្រាំទៅអង្គុយកន្លែងហេងសំរិនវាអត់ទេនៅស្រុកគេប្រជុំសភាយើងអាចចូលមើលបានដោយទៅមើលកុនចឹងបងប្អូនសេរីភាពនៅប្រទេសអាមេរិកនៅប្រទេសបារាំងនៅប្រទេសនេះណារដ្ឋសភាបងប្អូនអាចទៅមើលបានតាយើងទៅមើលទៅគេអនុម័តច្បាប់ហើយយើងអាចឲ្យយោបល់បានទៀតហ៎មានពេលខ្លះតំណាងរាស្ត្រនិយាយចឹងអាអ្នកខាងក្រៅលើកដៃឲ្យយោបល់ទៀតហ៎ឲ្យយោបល់តវ៉ាគាត់ថាគេមិនឲ្យយើងបាតកម្មគ្រប់អ្នកដែលចូលនឹងត្រូវគ្រប់បទវិន័យរបស់គេ
ប័ត្រវិន័យបញ្ជាផ្ទៃក្នុងរបស់គេថាអញ្ចេះចេះមិនមែនទៅបាតកម្មតវ៉ាទៅចូលស្ដាប់យើងអាចនិយាយថាសូមលើកដៃឯងខ្ញុំមិនយោបល់នេះថាអញ្ចេះចេះឲ្យនិយាយ1នាទី1នាទីអញ្ចឹងទៅ2នាទី2នាទី3នាទី3នាទីបាទហើយគេនិយាយអត់មានទៅតប៉ែអញ្ចឹងទេបាទអត់មានទៅទៅតប៉ែដូចឈៀងវុនទេទៅចង្អុលមុខកាមេរ៉ាដេញចេញហើយពេលដែលកាមេរ៉ាទៅជិតខ្លួនចេះតែងាកមុខចេញកាមេរ៉ាចេះដេញថតមាត់ទេអត់មានទេអានេះនោះអានេះគាត់តែយើងបើនិយាយដូចសុកអីសានណាវាមានករណី2ចំណុចករណីទី1សុកអីសានគាត់ល្ងងល្ងីល្ងើអត់ស្គាល់របៀបរដ្ឋបាលអត់ស្គាល់របៀបការទូតធ្វើការថារដ្ឋសភាកអីដែលគេអង្គុយនឹងសម្រាប់តែសមាជិកគេមានឈ្មោះប្រទេសរបស់គេឯចំណែកភ្ញៀវគេមិនណាទៅអង្គុយអានោះដូចណាក៏ដោយបងប្អូនទៅប្រជុំរដ្ឋសភាស្រុកខ្មែរមានតែសមាជិកតំណាងរាស្ត្រតែអង្គុយកន្លែងហ្នឹងវាមានតែជាវាមានតែសរខេងហើយនឹងហេងសំរិនទេដែលច្រឡំកអីគ្នានោះហេងសំរិនទៅខ្ញុំតែឆ្ងល់តែមិនទុកមិនទៅដោឈ្មោះកាលណាមកអត់ចេះឃើញហេងសំរិនទៅឈរទៅទៀបជាងគេហ្នឹងឲ្យកតលតលងើយមុខរៀងងើយចេះទៅបាទដូចសរខេងក៏រៀងខ្ពស់ទៅចូលទៅក្បាលពោះរៀងត្រឹមស្មាហេងចម្រិននឹងដាក់តម្លាក់ក្បាលពោះមកចង់កប់ស្មាហេងចម្រិនខ្ញុំមើលទៅហ่าហេមេក៏គេដោឈ្មោះហើយអានឹងបានវាចម្លែកបាទបានវាចម្លែកខ្ញុំឃើញចំដោអូមែនទេភ័យបាទដល់តែភ័យទៅគេទៅជាអង្គុយខុសទៅជាឈរខុសកន្លែងហ៊ុនសែនមិនគាត់ឈរត្រូវកន្លែងរបស់គាត់កន្លែងប្រិយមិត្តណាបើយើងអត់ដែរស្គាល់អត់ស្គាល់រដ្ឋសភាអត់ស្គាល់របៀបរបបរដ្ឋបាលធ្វើការទេបងប្អូនណាទៅជឿសុកអីសានហ្មង 100% បងប្អូនទៅអើមែនសំនឹងស៊ីក៏ឲ្យទៅអង្គុយឡៅទឿនៅសុភាគេមានឡៅទឿពីណាមកណាឃើញព្រះសង្ឃទាំងអស់ហ្នឹងអាកន្លែងកាប់អីដែលទៅអង្គុយប្រជុំហ្នឹងវាតល់តែសំនឹងស៊ីហ្នឹងជារដ្ឋមន្ត្រីការបរទេសរបស់បារាំងឬក៏ជាសមាជិកសភាប្រសិទ្ធិរបស់បារាំងរបស់ប្រទេសណាមួយក្នុងចំណោម28ប្រទេសហ្នឹងបានគាត់ទៅអង្គុយបានបសំស៊ីគាត់ខ្មែរតើគាត់តំណាងរាជប្រធានដឹកនាំគណៈបកខ្មែរតើហ្នឹងហើយគាត់មិនមែនទៅក្នុងរៀមផ្លូវរត់ទេណាគាត់ទៅចូលរួមជំរុញចូលរួមការទូតជាមួយនឹងសភាអឺរ៉ុបដើម្បីបញ្ជុលជាសក្ខីកម្មអានឹងរូបភាពពេលដែលគេប្រជុំប៉ុន្តែណែយើងនិយាយប៉ុន្តែយើងឃើញមានរូបមួយម្នេះនៅពេលដែលមិនមែននៅក្នុងសភាជាគេហៅថាការណែផ្ដោះដូរយោបល់ការជជែកផ្ដោះដូរយោបល់ការស្ដាប់សក្ខីកម្មស្ដីអំពីព្រឹត្តិការណ៍របស់ប្រទេសកម្ពុជាដែលថ្លែងដោយសមរង្ស៊ីអានឹងគាត់គេអញ្ជើញអង្គុយតាគេអញ្ជើញសមរង្ស៊ីឲ្យទៅអង្គុយកៅអីកិត្តិយសព្រោះអានឹងគឺគេប្រជុំវាមិនមែនជាប្រជុំសភាទេអានឹងគឺជាការស្ដាប់ការថ្លែងរបស់សមរង្ស៊ីបងប្អូនមានឃើញគាត់អង្គុយស្មើអីដូចគ្នាប៉ុន្តែនៅពេលដែលគេធ្វើការវាមានតែសមាជិកមួយគត់ដែលគេទៅអង្គុយកៅអីនឹងអានេះចំណុចទី1គឺថាសុកអេសានគាត់ល្ងងបងប្អូនបាទល្ងងហ្នឹងឲ្យធ្វើអ្នកនយោបាយយូរហើយអត់ស្គាល់របៀបរដ្ឋបាលធ្វើការតែភញអង្គុយតាណាមិនទៅក្នុងផ្លូវរដ្ឋឯណាមិនគាត់មិនមែននយោបាយរដ្ឋាភិបាលប្រទេសកម្ពុជាណាម៉ាទី2គាត់អត់ល្ងងទេប៉ុន្តែគាត់ខូចគាត់លៀបពណ៌នឹងហ្មងមានចេតនាលៀបពណ៌ដើម្បីឲ្យបងប្អូនយើងមួយចំនួនដែលនៅសល់សេះសល់ជឿទូរទស្សន៍និងកាសែត
វិសុខរបស់គណៈបកប្រជាជនកម្ពុជានឹងទៅថានិយាយអញ្ចឹងដើម្បីបំបាក់ទឹកចិត្តប្រជាជនកម្ពុជាហើយដើម្បីប្រាប់ប្រជាជនកម្ពុជាថាអូអាសភីអរ៉ុបអាណាគេទៅនិយាយរស់សំរងស៊ីនេះសំរងស៊ីគេដេញឲ្យទៅអង្គុយកលៀតឡៅទឿនោះអឺហ្នឹងហើយសំរងស៊ីណានៅក្នុងសភីអរ៉ុបគេមានអាប្រជុំផ្សេងមានបន្ទប់ផ្សេងអ្នកខ្ញុំជម្រាបទៅអាប្រជុំហ្នឹងគឺដូចនៅរដ្ឋសភាអញ្ចឹងគេមានអាប្រជុំហ្នឹងប្រជុំចុះប្រជុំហើយគេទៅណាគេទៅបន្ទប់បន្ទប់របស់តំណាងរាស្ត្របន្ទប់របស់គណៈកម្មការរបស់គេនេះសំរងស៊ីណាអាប្រជុំផ្លូវការហ្នឹងគាត់អង្គុយកន្លែងភ្ញៀវព្រោះគាត់មិនមែនជាសមាជិកប៉ុន្តែអាទៅប្រជុំបាទអាចេញពីហ្នឹងសំរងស៊ីទៅបន្ទប់គណៈកម្មការហ្នឹងគាត់និយាយស្អីខ្លះបន្ទប់គណៈកម្មការហ្នឹងជិតស្និទ្ធក្នុងសភានិយាយចុចម៉ោងម្នាក់បាន3នាទីទេផ្សេងទៀតប៉ុន្តែបើសិនជាទៅចូលក្នុងបន្ទប់គណៈកម្មការ private ឯកជនសំរងស៊ីគាត់ទៅជួបអ្នកមុខអ្នកការប្រធានគណៈកម្មការនៃការសម្ដែងធំធំនៅក្នុងនេះហ្នឹងមាននរណាទៅថតក្នុងហ្នឹងគេឲ្យយកកាមេរ៉ាទៅផងអាហ្នឹងគាត់និយាយបោបាច់គាត់រៀបរាប់ពីព្រឹត្តិការណ៍និយាយមិនបាច់ចាំមានដូចសូនារានិយាយ live ក្នុង Facebook ចឹងណាប្រិយមិត្តអាហ្នឹងណាបើយើងចាប់ចំណុចហ្នឹងអត់ច្បាស់ទេហើយបើសូនារាមិនបានបំភ្លឺទៅហ្នឹងទេបងប្អូនច្បាស់ជាយល់ជឿតាមសុកអេសានហើយអញ្ចឹងសរុបមកគឺថាសុកអេសានទី1ល្ងងអត់ចេះបាក់បរដ្ឋបាលធ្វើការអត់ស្គាល់ថាអ្នកណាសមាជិកឯណាសមាជិកឯណាទី2គឺដឹងគាត់ដឹងច្បាស់ណាស់ថានឹងវាអញ្ចឹងប៉ុន្តែគាត់និយាយអញ្ចឹងដើម្បីអីខូចណាមនុស្សដែលមានអតចរិតមិនថ្លៃថ្នូរអានឹងសុកអេសានចំណុចទី3ចំណុចទី3ចូលដល់កៅអីធំប្រយមិត្តកៅអីធំគឺសម្ដេចអគ្គមហាសេនាបរិរាជហ៊ុនសែនប្រកបដោយគតិបណ្ឌិតដ៏ឧត្តមឧត្តមថ្លៃថ្លាខ្ពង់ខ្ពស់ដែលជាមនុស្សត្រជាក់សម្រាប់កូនចៅចៅទួតចៅលួតនិងចៅលឿននិងជាទេវតាចាប់ជាតិឋានសកទេវរាជស្ដេចទេវតាថ្លែងថាជប៉ុនគ្រប់ត្ររដ្ឋមន្ត្រីការបរទេសជប៉ុនអានេះខ្ញុំនិយាយពីសហគមន៍អន្តរជាតិហើយហ្នឹងរដ្ឋមន្ត្រីការបរទេសជប៉ុនគ្រប់ត្រអបអសាទរលទ្ធផលហើយការបោះឆ្នោតនោះដោយសេរីត្រឹមត្រូវនឹងយុត្តិធម៌បោអានឹងផាត់ពណ៌ហ្នឹងទៀតប្រិយមិត្តដើម្បីដឹងថាជប៉ុនគ្រប់ត្រវាទាល់តែរដ្ឋមន្ត្រីការបរទេសនឹងនិយាយជាបើហ៊ុនសែននិយាយអូជាហ៊ុនសែនក៏ដែរនេះអីណាបើខ្ញុំនិយាយថាគេបាតកម្មទៅប្រឆាំងជាមួយហ៊ុនសែនណាបើអត់ Facebook ទេតតកថតទៅទៅជាអ្នកស្វាគមន៍ហ្នឹងអានឹងយើងទៅនិយាយស្អីអញ្ចឹងបានថាយើងត្រូវសួរតើតើរដ្ឋមន្ត្រីការបរទេសជប៉ុនហ្នឹងនិយាយជាមួយហ៊ុនសែនហ្នឹងគឺក្នុងន័យអ្វីមនុស្សយើងបងប្អូនជួបគ្នាការទូតទៅណាគេនិយាយប៉ុន្តែការនិយាយដោយបុគ្គលនិងនិយាយដោយផ្លូវការវាខុសគ្នាការនិយាយដោយបុគ្គលធម្មតាមនុស្សជួបគ្នាបាទមនុស្សជួបគ្នាបងប្អូនឥឡូវខ្ញុំសួរមើលមើលយើងទៅការយើងទៅការណាមិត្តភ័ក្តិយើងមកដូចកែណាម៉ាកែណាម៉ាមាត់សេះមុខសេះបាទមុខសេះចមុះរីកចឹងទៅហើយដល់ថ្ងៃទៅការណាពេលដែលជួបកែណាម៉ាមិត្តភ័ក្តិយើងហ្នឹងយើងនិយាយថាម៉េចបងប្អូននិយាយថាម៉េចបងប្អូនថាហេផាត់មុខចឹងទៅដូចឈួតចឹងដូចកែពីមុនក៏អត់ផាត់មុខគាត់តែស្អាតខ្លះមកការគេនោះទៅផាត់មុខយកទៅពុកបោមាត់ក៏ហោមស្ញិញថ្មិញពីក្រាស់ចេញមកឲ្យភ្នែកលៀនចមុះក៏ធីងហើយទៅផាត់ទៅអីទេឯងថាឯងផាត់មិនផាត់វាល្អជឹងគេមិនដែរទៅនិយាយថាអញ្ចឹងទេទោះចិត្តយើងថាអញ្ចឹងក៏ដោយយើងនិយាយថាអឺកែណាម៉ាថ្ងៃនេះស្អាតហ៎កែណាម៉ាខំឲ្យញឹមហ្នឹងទៅមើលថតមួយមើលថតមួយគ្រប់ហ្នឹងទៅក
កែតាម៉ាលឺចឹងលើកទូរស័ព្ទ selfie មួយឆ្វាច់ចឹងទៅថាអីថ្ងៃនេះស្អាតហើយឈុតហ្នឹងឯងទិញម៉ាណាធូអានឹងគេជួបហ៊ុនសែនណាមិនមែនតែរដ្ឋមន្ត្រីការបរទេសជប៉ុននេះបងប្អូនគ្រប់គ្នាទាំងអស់ណែនេះឲ្យតែជួបហ៊ុនសែនគេច្បាស់ថា congratulation គេច្បាស់និយាយអូអបអសាទរខ្ញុំសម្ពោធនៅជ័យជំនះរបស់អ្នកដែលទើបបានតែងជានាយករដ្ឋមន្ត្រីថ្មីថ្មីអានឹងមាត់របស់គេឧទាហរណ៍តែគេនិយាយចឹងដល់ហ៊ុនសែនណាបើសិនជាគាត់អាចលួចថតសម្លេងគេបានណាគាត់លួចថតសម្លេងគេនឹងជាប្រចាំទៀតហើយបងប្អូនចាញ់បោកធម្មតាដូចខ្ញុំប្រៀបធៀបរឿងកែណាម៉ាចឹងបងប្អូនជួបមនុស្សគេមិនដែរទៅនិយាយថាហេហ៊ុនសែនមើឯកឧត្តមណែគេឥឡូវគេមិនដែរថាចឹងគេថាឯកឧត្តមកែឯកឧត្តមខ្មាស់គេអត់ឲ្យគេវិញឯកឧត្តមអើយមែនទេសម្ដេចគេថាសម្ដេចខ្មាស់គេអត់ឲ្យគេវិញទៅសម្ដេចអើយគេឃើញហើយសម្ដេចប្លន់គេណូមែនគេបោះឲ្យសម្ដេចឯណាឃុំសង្កាត់5007ហ្នឹងអើគេមានតែខ្មាស់គេឃើញគ្រប់គ្នាហើយថាការបោះឆ្នោតនោះអាក្រក់អាក្រក់ម៉េះណាបោះឆ្នោតម្នាក់ឯងហើយទៅជួលគណៈបកផ្សេងផ្សេងទៀតឲ្យទៅឈោគ្រប់គ្រងកោជោបរសេលេខស្រេចចិញ្ចិតហ៊ីសម្ដេចហើយកាលពីបោះឆ្នោតមានគណៈបកសង្គ្រោះជាតិមនុស្សទៅបោះឆ្នោតតែ 63% អត់គណៈបកសង្គ្រោះជាតិមនុស្សឈឺចាប់ហាហើយមនុស្សឈឺចាប់គ្រប់គ្នាមោម៉ៅក្តៅកាហាយរឿងអីដែលមនុស្សណាទៅបោះឆ្នោតរហូតដល់ 83% វាមិនដែលណាសម្លាប់ម៉ៃអ៊ូខ្លួនឯងហើយទៅរំវងឯងអ្នកគ្រប់គ្រងគណៈបកសុរជាតិគេសម្លាប់គណៈបកសុរជាតិមានណាទៅបោះឆ្នោតឬឃ្លឿឃ្លាវខ្លាមឯងសម្ដេចលមុំលមុំលមុំបានហើយបោកគេណែអត់ខ្ញុំអត់មិនចង់ចាប់ដៃសម្ដេចទេព្រោះសម្ដេចលូកមកទេបើសម្ដេចមិនលូកដៃមកខ្ញុំខ្ពើមសម្ដេចទឹកខ្មាស់គេទៅស្រុកវិញអាការបោះឆ្នោតរបស់សម្ដេចនេះវាខ្លែងខ្លាយហើយនាយករដ្ឋមន្ត្រីខ្លែងខ្លាយរដ្ឋាភិបាលខ្លែងខ្លាយនេះបើមិនចេះខ្មាស់ខ្លួនឯងក៏ខ្មាស់មានដឹកនាំគេមកនេះសិតឡោផងវាមិនដែលណាគេទៅនិយាយអញ្ចឹងវាមិនដែលគេច្បាស់ជានិយាយថាគេចាប់ដៃគេមិននិយាយអញ្ចឹងបាទរីករាយដែលបានជួបអបអសាទរនៅការតែងតាំងរបស់អបអសាទរចំពោះអាណត្តិថ្មីនេះចំពោះសម្ដេចដែលបានត្រូវបានតែងតាំងជាប់ឆ្នោតជានាយករដ្ឋមន្ត្រីបន្តមែនទេហើយសូមរីករាយអបអសាទរអាហ្នឹងគេនិយាយថាអញ្ចឹងឥឡូវបងប្អូនគេនិយាយថាម៉េចមកកំឡោះព្រៃវែងនឹងដាលីអ៊ុយអូគេនិយាយថាម៉េចម៉ាគុណលីកាហើយដល់តែពេលឧទាហរណ៍ថាយើងអត់លឺគេច្បាស់ជានិយាយថាអញ្ចឹងហើយដល់ទៅហ៊ុនសែនគាត់យកអានឹងមកប្រាប់កសែតគាត់ថារដ្ឋមន្ត្រីការបរទេសនេះរដ្ឋមន្ត្រីការបរទេសនោះនឹងអបអសាទរគាត់បើរដ្ឋមន្ត្រីណាគេប្រទេសមួយគេអបអសាទរគេទទួលស្គាល់ណាគេចេញសេចក្តីថ្លែងការណ៍តាមរយៈក្រសួងការបរទេសឬក៏ website សន្តានទូត website ក្រសួងការបរទេសអារឿងបកគលគេជួបគេថាអញ្ចឹងខ្ញុំក៏ថាអញ្ចឹងណា Joseph អញ្ចឹងបានជាប្រិយជំនិតមិន Rambo មួយចំនួនសៀងអ៊ីទៅបងកុំបងគេថាលោកគ្រូហ៊ុនសែនណាក៏លួចថតសម្លេងលោកប្រធានកម្មសខាហើយនិយាយស្អីហ្នឹងក៏លោកប្រធានកម្មសខាឯកភាពតាមទាំងអស់ថ្ងៃនេះពីមុនខ្ញុំធ្លាប់បកស្រាយថាឥឡូវខ្ញុំសួរគាត់វិញខ្ញុំសួរអ្នកយូរហើយរឿងហ្នឹងរឿងហ៊ុនសែនគាត់ទូរស័ព្ទទៅលោកប្រធានកឹមសខានិយាយទៅកឹមសខាបាទអូចេះចុះបាទយើងកុំសំខាន់ថាកឹមសខាឆ្លើយជាមួយហ៊ុនសែនថាម៉េចសំខាន់មើលសកម្មភាពរបស់កឹមសខាហ្នឹងវាស្របដូចនិយាយជាមួយទូរស័ព្ទដូចហ៊ុនសែនអត់អញ្ចឹងខ្ញុំសួរគាត់វិញខ្ញុំថាអូខេឥឡូវបើសិនជាអ្នកឯងត្រូវបានហ៊ុនសែនទូរស័ព្ទទៅនិយាយតើអ្នកឯងឆ្លើយថាម៉េចមិនបាទសម្ដេចសម្ដេចថឹងខ្ញុំពេញចិត្តតារាឯងណាស់បាទសម្ដេច
តារាឯងដាក់ដាក់ទៅដាក់ដាក់នៃគណៈបកសង្គ្រោះជាតិម្ដាយទៅណាតាមពិតទៅគណៈបកសង្គ្រោះជាតិមើងងាយតារាឯងណាបើណាអត់មានឲ្យលុយកាច់សក់ទេហើយខ្ញុំអាណិតតារាឯងខ្ញុំឥឡូវខ្ញុំឆ្លើយតែម៉េចមិនបាទសម្ដេចបាទសម្ដេចនិយាយចឹងទៅឆាប់ចប់ទៅតតាំងតែម៉េចឥឡូវលោកប្រធានកម្មសិក្សាឲ្យទៅនិយាយតតាំងអត់ទេសម្ដេចនេះគឺជាយុត្តិធម៌ឆន្ទៈមនសិការសម្ដេចមិនបាច់បឹកអូសទាញខ្ញុំទេណារឿងនេះខ្ញុំដឹងច្បាស់ណាស់បើសម្ដេចណាមិនចង់ប្រកួតជាមួយខ្ញុំទេសម្ដេចលុតជង្គង់ចុះចាញ់ខ្ញុំសារភាពអានឹងខ្ញុំសុកចិត្តចុះចាញ់នេះកម្មសិក្សាទៅនិយាយចឹងឈួតបាត់ហើយហើយមនុស្សយើងគ្រប់តែគ្នាហ្នឹងបាទកំឡោះព្រៃវែងនិយាយចឹងដូចតែគ្នាមិនបាទសម្ដេចសាមសានហើយទៅបិទទូរស័ព្ទអាបាទសម្ដេចនឹងក្បែរយើងមិនឯកភាពទេណាគាត់បាទនិយាយក៏បាទបាទសម្ដេចបាទសម្ដេចបាទសម្ដេចតែសម្ដេចហ៊ុនសែនគាត់យកអានឹងមកគាត់ថាអូគេឯកភាពហើយមែនទេចាន់រត់ទិននឹងទីសែងគេឯកភាពហើយបាទអញ្ចឹងហើយបានជាប្រិយជំនិតមកនេះអាចំណុចទាំង3ហ្នឹងសរុបសេចក្តីមកផៃស៊ីផានសុកអេសានរហូតដល់សម្បត្តិអគ្គមហាសេនាបតីនិជូនសែនប្រកបដោយកតិបណ្ឌិតដរឧត្តមថ្លៃថ្លាខ្ពង់ខ្ពស់ដែលជាមនុស្សដ៏ត្រជាក់សម្រាប់កូនចៅចៅទួតចៅលួតចៅលៀននិងជាទេវតាចាប់ជាតិនៅឋានសកកទេវរាជស្ដេចទេវតាហ្នឹងផាត់ពណ៌បាវបាទឥឡូវនេះគឺយើងចប់នៅការបកស្រាយតែប៉ុណ្ណេះយើងនឹងឈានចូលទៅដល់របៀបវរៈទី3គឺសំណួរចម្លើយនឹងបញ្ហាផ្សេងផ្សេងបើសិនជាប្រិយមិត្តមានសំណួរចម្លើយនឹងបញ្ហាផ្សេងផ្សេងសូមលើកចុះបាទបាទប្រិយមិត្តនៃជាសេរីគាត់និយាយពាក្យពិតមិនលក់អដំកតិមិនមែនដូចសត្វដេរឆានលក់ដូរលុយបាទម៉ៅជុំលក់អំពូលអូតូនិងសូឡាស្រុកខ្មែរម្ដងនេះបើអត់ជោគជ័យអាលាយហើយហែមសុភ័ណ្ឌជំរាបសួរខ្មែរអង្គរហ៊ុនសែនប្រតិកម្មលឺសុនតារាត្រង់កន្លែងថាហ៊ុនសែនចប់អរេហើយហ៊ុនសែនចប់ហើយនឹងក៏ប្រតិកម្មដែរហើយរឿងមួយទៀតបាទគាត់ប្រតិកម្មនឹងគឺគាត់ចង់បញ្ជាក់ប្រាប់លាក់បាំងនៅភាពគាត់មិនប្រតិកម្មទេយើងថាប្រតិកម្មក៏បានដែរគាត់ចង់លាក់បាំងនៅភាពខ្សោយរបស់គាត់ពីព្រោះខ្ញុំដឹងអំពីភាពខ្សោយរបស់គាត់ចំណុចទី1ចំណុចទី2គាត់ប្រតិកម្មរឿងដែលគាត់បោកស្អប់អាមេរិកថាកម្មសិក្សាក្បត់ជាតិមានអាមេរិកនៅក្រៅខ្នងគាត់យកអាមេរិកធ្វើជាសត្រូវប៉ុន្តែគាត់ឲ្យកូនគាត់ទៅរៀននៅអាមេរិកទាំងអស់ហើយអួតអាមេរិកមិនថែមពលឹះនឹងទៀតគាត់ស្អប់អាមេរិកគាត់ទទួលស្គាល់មេដៃមាសជេសាខាន់ដែលជាខ្មែរធំធាត់កើតនៅអាមេរិកហាត់នៅអាមេរិកហើយខ្ញុំបានចេញវីដេអូប្រហែលជា 4-5 ថ្ងៃមុនពេលដែលគាត់ទៅទទួលមេដាយមាសហ្នឹងខ្ញុំថាបើខ្ញុំជាហ៊ុនសែនខ្ញុំខ្មាស់ជេសិកខាន់ណាបងប្អូនហើយខ្ញុំថាបើសិនជាហ៊ុនសែនស្អប់អាមេរិកមែនណាអាមេរិកក៏ត្រូវទទួលយកខ្មែរអាមេរិកកាំងមកទៅអីហើយចំណុចទី2ខ្ញុំថាបើជេសិកខាន់ហ្នឹងកើតនៅស្រុកសម្ដេចណាជាកូនអ្នកក្រទៅហាត់កីឡាម៉ៃដេញវាយព្រោះអត់បានលុយចាយហើយបើកូនអ្នកមជុំក៏ម៉ៃម៉ោយហាត់ដែរមែនទេហើយបើសិនជាគាត់បានមេដាយមាសចេញពីបេះដូងទាំងអស់អត់មានធ្វើអីទេមិនចេញពីលុយកាក់កាលើកទឹកចិត្តទេហើយបើសិនជាគាត់ជាកូនអ្នកមានហ្នឹងគាត់រស់ស៊ីនៅជាមួយក្រុមហ៊ុនចិនជីករ៉ែជីកព្រៃកាប់ព្រៃលុបបឹងលុបទលេលុបសមុទ្រអីណោះគេមិនទៅលេងយកមេដាយមាសទេអាហ្នឹងដោយសារអ្នកហ្នឹងកើតនៅស្រុកអាមេរិកធំធាត់នៅស្រុកអាមេរិកអត់ចេះភាសាខ្មែរហើយគេមានឧត្តមគតិស្រឡាញ់ជាតិមនសិការខ្មែរមិនមែនដោយសារតែការដឹកនាំរបស់ហ៊ុនសែនទេ
មែនដោយសារតែការដឹកនាំនៃរបបហ៊ុនសែននេះដែលធ្វើឲ្យចេះសេខាខាន់ហ្នឹងគាត់បានមេដាយមាសហើយចេះហ៊ុនសែនមិនទៅទំនុកបំរុងគាត់ណាគាត់ហាត់ចេះស្ទាត់ហើយគាត់ហោះពីអាមេរិកមកមានសញ្ជាតិខ្មែរចោះឈ្មោះទៅវៃតាខ្ញុំថាហ៊ុនសែនខ្មាស់គេហ្នឹងដល់ពេលអញ្ចឹងគាត់ក៏ប្រាប់វិញទៅគាត់ថាមានអាខ្លះពីឌៀមដានថាខ្ញុំនឹងយកមេដាយមាសមកពីអាមេរិកអត់គាត់ថាសូមផ្ដាំវិញទៅអាភ្លឺប្រតែទោះយ៉ាងណាក៏ដោយខ្ញុំគោរពនៅវីរភាពរបស់សម្ដេចអគ្គមហាសេនាបតីនាយកហ៊ុនសែនប្រកបដោយគតិបណ្ឌិតឧត្តមឧត្តមថ្លៃថ្លាដែលជាមនុស្សដ៏ត្រជាក់សម្រាប់កូនចៅចៅទួតចៅលួតចៅលីនិងជាទេវតាចាប់ជាតិនៅឋានសកទេវរាជស្ដេចទេវតាដោយមិនប្រើពាក្យអសរោះអសិលធម៌តាមសម្ដេចឡើយបាទរស់សវណ្ណលោឆ្ងល់លោកវរៈបើគេភ្លើហេតុអីគេមើលច្រើនណាគ្រីកូនខ្មែរហេសបុបងប្អូនសោចមែនថ្ងៃហ្នឹងតាថ្ងៃហ្នឹងមិនសិតរុកសោចអញ្ចឹងបងប្អូនបរិនសូណាហេមិនបាននាំគ្នាលេងដាក់រុកបេះដូងអស់ហើយមិនត្រូវសុបាយចិត្តទេសុបាយចិត្តរឿងសំខាន់មានគ្នាយើងមានឈ្មោះសុកអសានផៃស៊ីផានដែរណាលីហួរម៉ាស៊ីនលក់ទឹកសុតបាទតើលោកចែមពញរិទ្ធនិងកឹមមនុវិជាពួកគាត់ចង់បានអ្វីមើលទៅដូចរៀងភ្លាវចែមពញរិទ្ធនិងកឹមមនុវិជាគាត់ចង់បានការផ្លាស់ប្ដូរគាត់ចង់ឲ្យលោកប្រធានកឹមសិក្ខាដោះលែងមានសេរីភាពមកដឹកនាំគណៈបកសង្គ្រោះជាតិចង់ឲ្យគណៈបកសង្គ្រោះជាតិមានវត្តមានឡើងវិញគាត់ចង់ឲ្យតំណាងថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិ118នាក់ចង់ឲ្យមានអង្គការសង្គមស៊ីវិលនិងចង់ឲ្យមានសិទ្ធិសេរីភាពទៅលើបណ្ដាញប្រព័ន្ធផ្សព្វផ្សាយអ្វីដែលយ៉ែមពញរិទ្ធនិងកឹមមនុវិជាចង់បាននោះគឺដូចអ្វីដែលយើងទាំងអស់គ្នាចង់បានដូចអ្វីដែលសហគមន៍អឺរ៉ុបសហរដ្ឋអាមេរិកនិងសហគមន៍អន្តរជាតិកំពុងតែធ្វើដែរបាទអានេះគឺជាការចង់បានរួមទាំងអស់គ្នាហើយចំណែកសកម្មភាពវាអាចផ្សេងគ្នាបន្តិចបន្តួចនេះគឺជារឿងធម្មតាទេបាទសកម្មភាពវាផ្សេងគ្នានៅទីណាក៏ដោយវាគឺជារឿងផ្សេងគ្នាគ្រាន់តែថាសកម្មភាពខ្លះគេចេះលាក់សកម្មភាពខ្លះអួតមានមនុស្សយើងមានឥឡូវយើងឆ្លេះរឿងនឹងចុះវាឈានចូលទៅដល់រឿងគ្រួសារ2មានគ្រួសារខ្លះយើងមើលទៅឃើញសុភមង្គលសុខសាន្តណាស់ប៉ុន្តែមិនមែនមានន័យថាក្រុមគ្រួសារហ្នឹងមិនចេះទាស់ខ្វែងសម្ដីឪពុកម្ដាយបងប្អូនកូនចៅទេប៉ុន្តែគេចេះលាក់ហ្នឹងមិនមែនជារឿងអាក្រក់ទេលាក់មួយជារឿងអាក្រក់លាក់អំពើទុច្ចរិតលាក់មួយទៀតគឺជារឿងល្អសុជីវធម៌មានន័យថាគឺជាការរក្សានៅសេចក្តីថ្លៃថ្នូរនៅទង្វើមួយចំនួនហ្នឹងគ្រួសារហ្នឹងអត់អីយើងមើលទៅយើងគួរគ្រប់ស្រឡាញ់ប៉ុន្តែមានគ្រួសារខ្លះមែនទេចូលចិត្តនៅឆ្លោះគ្នាអួតដាក់ Facebook សំបីតែយំមែនទេមានគ្រួសារមានអ្នកខ្លះសំបីតែយំណាក៏ selfie ដែរពីដែលយំយ៉ាងទៅដេកដាក់ភ្នែកដាក់ទៅខ្នើយទៅណាទាញទូរស័ព្ទមើលទៅឃើញទឹកភ្នែកហូរមកដូចរៀងប៉ះតនឹងអញ្ចឹងទៅទាញទូរស័ព្ទមកថត selfie ច្រាច់ច្រាច់ពងយំណាបាទពងយំថតច្រាច់មកហ
ែអាយុបណ្ដាយទៅចុចមកទៅចុចមកមែនទេតើខ្ញុំរស់បានដល់ពេលណាបើស្រឡាញ់អូនមិនដេចទុកអូនចោលផុសប្រាច់ចឹងទៅដល់ផុសប្រាច់ចឹងទៅយើងមើលទៅម្នាក់នឹងឃើញទុកវេទនាណាស្រាប់តែមកសន្ទុះក្រោយមកយើងអត់ដឹងស្រាប់មកសន្ទុះក្រោយមកឃើញនឹងកំពុងតែជិះម៉ូតូឆ្វែលងាវងាវមួយម៉ោងក្រោយមកចុះពេលគាត់យំគាត់យំក្នុងបន្ទប់តាដល់ពេលគាត់យំចប់ទៅគាត់ជិះម៉ូតូវ៉ែវ៉ែថាជាម្នាក់នេះមិនដូចរៀបចំកសម្រាប់ខ្លួនហើយមិនក៏បានជីវិតទៅជិះម៉ូតូឲ្យហំហែងម៉េចព្រោះហ្នឹងមនុស្សកើតទុកអួតគេកើតទុកអួតគេអ្នកដែលចូលចិត្តអួតគេហ្នឹងណាសុំបីតវៃចៅក៏ថត់ដែរវៃចៅថត់ហើយណាថត់ចែកគេមើលសុំបីតឆ្លោះគ្នាជាមួយប្តីក៏ថត់ដែរដើម្បីឲ្យគេជួយមើលតែប្តីគាត់ហ្នឹងខុសឲ្យត្រូវគាត់ហ្នឹងជាមនុស្សត្រឹមត្រូវគេហៅថាដូចខ្ញុំច្រើននិយាយថាពាក្យគឹមវាសនាគាត់និយាយមើលថាពាក្យអត់ត្រឹមត្រូវណាគាត់ត្រឹមត្រូវអញ្ចឹងហើយប្តីដូចគ្នាគ្រូសាខ្លះសុំបីតប្រពន្ធជេរហ្នឹងគាត់លួចថតប្រពន្ធនេះថតនេះបងប្អូនជួយមើលណាវាជេរខ្ញុំហើយមានអ្នកកាន់ជើងរៀងខ្លួនណាវាសោកអាអ្នកកាន់ជើងខឹងប្រពន្ធទៅអ្នកខ្លះទៅកាន់ជើងប្តីទៅអ្នកខ្លះទៅកាន់នឹងអាប្តីនឹងមិនគួរចេះអ្នកខ្លះទៅកាន់ជើងអាកាន់លេខកាន់កើតពីនឹងវាឆ្លោះគ្នាកាន់តែខ្លាំងអញ្ចឹងដើម្បីកុំឲ្យអ្នកដែលឆ្លោះគ្នាអួតនឹងវាមានប្រជាប្រិយភាពណែនៅក្នុង Facebook ហ្នឹងបងប្អូនកុំទៅកាន់ជើងទៅកុំទៅកាន់ជើងមកខាងយើងចាំមើលវិញទៅមើលយើងຕົកមើលអញ្ចឹងមើលមែនទេមើលប្តីប្រពន្ធណាបកកែឆ្លោះគ្នាអួតគេមើលបកកែនិយាយដើមប្តីឯងដាក់ Facebook មើលមែនទេយើងអង្គុយមើលមកអង្គុយទៅមិនកាន់ជើងទេហើយយើងទៅកាន់ជើងមកខាងនឹងអ៊ូអញ្ចឹងបានឃើញសម្ដេចតេជោគាត់ធ្វើត្រូវរឿងនេះមួយរឿងលោកសង្ឃហើយនឹងសង្សារលោកសង្ឃហើយសង្សារដូចជាពីណាគេទេបាទខ្ញុំអត់ចាំបានទេពីរនាក់ហ្នឹងម្នាក់ទៅចាក់ខាងប្រុសម្នាក់ទៅចាក់ខាងស្រីដល់សម្ដេចរឿងនោះអត់ចប់ទេណាបន្ទាប់ឥឡូវណាដល់សម្ដេចតេជោគាត់ទៅមើលមួយបបកាច់យោអារឿងវាចប់គេសម្របសម្រួលហើយវាទៅម្ដងសំភារខាងនេះម្ដងសុភាកណ្ណោះដល់តែពេលពីរអ្នកហ្នឹងហ៊ុនសែនថាឲ្យឈប់ទៅសុភាទៅរឿងហ្នឹងចប់ទៅឥឡូវភ្លេចបាត់ចប់បាត់ហើយមូលហេតុអីដោយសារអ្នកឆ្លោះគ្នាដាក់ Facebook ហ្នឹងវាមានអ្នកកាន់ជើងរៀងខ្លួនបើយើងកុំទៅកាន់ជើងទៅឲ្យរឿងហ្នឹងវាទៅជាសាបសូន្យហើយបាទអញ្ចឹងដែរវាមានតែម្ដងទេលេងសុខាលោកគ្រូអាចបញ្យលពីឥដំក្រុមប្រឹក្សាបង្កើតឡើងមានអត្តន័យដូចម្ដេចនិងចំណេញអ្វីខ្លះដល់ប្រទេសជាតិខ្ញុំជឿថាលេងសុខាសួរសំណួរនេះអាចឆ្លើយដោយខ្លួនឯងបានហើយហ្នឹងហើយមានសំណួរខ្លះដូចជាមិនបាច់ចាំសួរខ្ញុំទេបាទជាសំណួរដែលយើងអាចឆ្លើយដោយខ្លួនឯងបានមានគាត់ចង់និយាយថាតើគេបង្កើតក្រុមប្រឹក្សាពិគ្រោះយោបល់ដែលមានពេជ្រស្រស់ដែលមានញឹកប៊ុនឆៃដែលមានវិលៀមកាំងអីជារដ្ឋមន្ត្រីទីសរដ្ឋមន្ត្រីស្អីហ្នឹងអានេះគឺវាមានន័យមិនថាវាអត់មានន័យស្អីទេមែនទេយើងយកអាចចឹងមកជជែកពិភាក្សាហ្នឹងមានឲ្យខ្ញុំឈួតដែររឿងអីដែលត្រូវខ្ញុំយករឿងឈួតចឹងមកពិភាក្សាព្រោះយើងដឹងគ្រប់គ្នាឯតារឿងថាវាអត់ប្រយោជន៍ទេយុទ្ធសាស្ត្រហ៊ុនសែននេះគឺជារឿងប៉ុន្តែបើយើងអាចពិភាក្សារឿងថាវាខាតទ្រព្យសម្បត្តិបើយើងគិតថាវាអត់ប្រយោជន៍បើយើងគិតអត់ប្រយោជន៍ហើយព្រោះយើងចង់ឲ្យវាមានប្រយោជន៍ហើយយើងចង់ឲ្យគេឈប់ធ្វើរឿងហ្នឹងពីព្រោះលុយដែលយើងបង់ពន្ធទៅហ្នឹងគឺវាអត់យកទៅបំរើជាតិទេបង់ពន្ធខ្ចីគេហ្នឹងគឺយកទៅឲ្យអាយ៉ងរបស់ហ៊ុនសែនដែលលេងលខោហ្នឹងបើកប្រាក់ខែស៊ីដេកធ្វើតែមិនដឹងហ្នឹងយល់ទេឲ្យបងប្អូនខ្លះខំប្រឹងចាក់សាំងបង់ពន្ធឲ្យរត់ម៉ូតូឌុបរត់ទុកមួយថ្ងៃបែកញើសជោកចាញ់ទាំងអ្នកដែល
ដែលជាអ្នកទៅបម្រើហ៊ុនសែនអ្នកបម្រើហ៊ុនសែនមិនថាអ្នកនឹងជានរណាទេពីមុនមានអតីតភាពធ្លាប់អីណាអីណាស្អីក៏ដោយឃើញទេឲ្យតែនៅជ្រុនសែនទោះទាំងប្រមាណរលាយទាំងអស់អត់មានទេប៉ុន្តែបើនៅឆ្ងាយពីហ៊ុនសែនអត់ទោះហ៊ុនសែនបង្កើតទោះឲ្យមានដែរជាប់គុកបានដូចគ្នាអញ្ចឹងអានឹងវាមានត្រូវរឿងអីយកមកវិភាគសាខុសវិញត្រូវបើយើងដឹងតែខុសស្រាប់ហើយហ្នឹងបើយើងដឹងថានឹងវាបោកយើងដឹងថានឹងវាអត់គុណធម៌យើងដឹងថានឹងវាអាក្រក់អាក្រៃណាអញ្ចឹងមានប្រិយមិត្តឆ្លើយខ្លួនឯងបានហើយក្នុងនោះបាទមកពីកម្ពុជាបង្កើតអាវុធប្រល័យលោកបាទសន្តារសន្តិភាពបាទសន្តារាឈិនម៉ូលីណាឈិនលោកគ្រូនឹកឃើញលិខិតរបស់វ៉លម៉ាតខ្ញុំបកប្រែផ្ទាល់ផងលិខិតវ៉លម៉ាតខ្ញុំបកប្រែផ្ទាល់ផងបាទលិខិតវ៉លម៉ាតក្រុមហ៊ុនសម្លៀកបំពាក់របស់អាមេរិកនឹងគេព្រមានមកដល់រដ្ឋាភិបាលកម្ពុជាគោរពសិទ្ធិមនុស្សសុខសានថាខោក្បាលសំរងស៊ីទីប្រពន្ធមកស្រស់លោកគ្រូបើហ៊ុនសែនចុះពីអំណាចអូខេណាអត់ដល់ដីទេបាទនេះជាទស្សនៈរបស់បងប្អូនបាទអឹមកៅសុជាតិតើការបង្កកទ្រព្យសម្បត្តិមានពាក់ព័ន្ធនឹងការចរចាដែរឬទេការបង្កកទ្រព្យសម្បត្តិនេះគឺជាទូទៅយើងអត់និយាយពាក្យចរចាទេបាទយើងប្រើពាក្យសន្តិនិនយោបាយពីព្រោះកាលណាយើងនិយាយអំពីចរចាវាមានកាត់កងសន្តិនិនយោបាយគឺជាវប្បធម៌នៅក្នុងរបបលទ្ធិប្រជាធិបតេយ្យរបបលទ្ធិប្រជាធិបតេយ្យជាទូទៅវាផ្ទុយគ្នាអំពីសង្គ្រាមសឹងប្រជាធិបតេយ្យនិងសង្គ្រាមប្រយុទ្ធដូចគ្នាគ្រាន់ថាប្រជាធិបតេយ្យគឺគេប្រយុទ្ធដោយប្រជាប្រិយភាពដោយវោហារដោយគណិតដោយគោលនយោបាយដោយភាពឆ្លាតវៃនិងប្រាជ្ញាសង្គ្រាមគឺគេប្រយុទ្ធសពពីវុធអញ្ចឹងបើយើងនិយាយពាក្យថាសន្តិនិយើងប្រើពាក្យសន្តិនិនយោបាយគឺវាល្អមានន័យថាជជែកស្វែងរកដំណោះស្រាយដែលជាផលប្រយោជន៍របស់ជាតិយើងមិនមែនចរចាកាត់កងថាអ្នកនេះអញ្ចេះអ្នកនេះអញ្ចោះអ្នកនេះអញ្ចេះអ្នកនេះអញ្ចោះទេបាទហើយតាមធម្មតាការបង្កកទ្រព្យសម្បត្តិនេះគឺជាទណ្ឌកម្មណែរបស់សហភាពអឺរ៉ុបពិភពលោកនិងសហរដ្ឋអាមេរិកអញ្ចឹងយើងត្រូវស៊ូថាធ្វើម៉េចដើម្បីឲ្យកិច្ចពីទណ្ឌកម្មបានគឺយើងត្រូវសន្តិនិនយោបាយអាហ្នឹងគឺវាត្រូវអញ្ចឹងវាមិនមែនយកអាហ្នឹងទៅចរចាដើម្បីកាត់កងទេមានន័យថាវាទណ្ឌកម្មនឹងធ្លាក់មកដល់ឬមិនទាន់មកដល់ពាក្យថាទណ្ឌកម្មមួយម៉ាត់ហ្នឹងគឺវាធ្វើទាំងអស់បាទគេធ្វើទាំងអស់គេអាចដាក់ទណ្ឌកម្មរបស់យើងទៅលើមន្ត្រីទាំងអស់ហ្នឹងចុះបើសិននេះយើងសន្តិនិនបើកឲ្យមានគណៈបក្សសង្គ្រោះជាតិអីចុះស្ទូថាគេឈប់ដាក់ទណ្ឌកម្មទេហើយមានអីទណ្ឌកម្មទៀតបើយើងចូលសន្តិនិននយោបាយយើងរៀបចំការបោះឆ្នោតត្រឹមត្រូវសេរីនិងយុត្តិធម៌មានការទទួលស្គាល់ហើយយើងត្រូវដាក់ទោសដាក់ទណ្ឌកម្មយ៉ាងម៉េចទៀតគេដាក់ទណ្ឌកម្មបកកទ្រព្យសម្បត្តិបុគ្គលហ្នឹងគឺមានន័យថាបុគ្គលមានទោសពីបទបំផ្លាញលទ្ធិប្រជាធិបតេយ្យបើអ្នកហ្នឹងមិនបំផ្លាញលទ្ធិប្រជាធិបតេយ្យលើកស្ទួយកែលម្អលទ្ធិប្រជាធិបតេយ្យឲ្យវិញអាហ្នឹងក៏អត់ត្រូវមានទណ្ឌកម្មដូចយើងដាក់គុក20ឆ្នាំពីបទសម្លាប់គេបើយើងអត់សម្លាប់មានពីណាគេទៅដាក់បាទពោតប្រឡាយលោកអាហ្នឹងផ្លេចរឿងដែរពោតប្រឡាយលោកហ្នឹងគឺត្រឹមត្រូវឲ្យបាទអញ្ចឹងបានថាយើងកុំកាន់មកខាងមកខាងបាទយើងកុំលឺយើងបាច់ទៅកាន់ទេប៉ុន្តែកុំនិយាយថាយើងនេះណាកសិករកសិកម្មកុំនិយាយថាយើងនិយាយឲ្យចំបើថាសោនារាធ្វើខុសឬដុំថ្មគប់តសោនារាបានណាកុំសោនារាធ្វើខុសមួយដើរតួធ្វើជាអត្រឹមត្រូវអានឹងពាក្យគឹមវាសនាដើរតួធ្វើជាត្រឹមត្រូវថាខ្មែរយើងណាមែនទេគួរតែឈប់ឈ្លោះគ្នាទៅអេ
ខ្ញុំមានតែឆ្លោះជាមួយវាណាខ្មែរយើងតើពេលណាទើបឈប់នេះគូតែគូតែឈប់ឆ្លោះគ្នាគូតែឈប់ចាប់គ្នាដាក់គុកទៅយើងទៅប្រាប់ហ៊ុនសែនអត់មាននិយាយខ្មែរយើងទាំងមូលទេអាកណាអញ្ចឹងហ្នឹងគឺគេហៅថាដើរតួធ្វើជាអត្រឹមត្រូវនេះអត់អីទេហ្នឹងល្មមល្មមល្មមបានហើយយើងទាំងអស់គ្នាបាទណាល្មមឈប់បាច់ទឹកដាក់គ្នាទៅហេចុះនិយាយអញ្ចឹងអ្នកណាទៅបាច់តែអ្នកណាអ្នកណាបាច់ចាប់តែអ្នកហ្នឹងចេញទៅវាលែងបាច់ហើយគ្នាមកវងគ្នា20នាក់ម្នាក់ហ្នឹងបាច់ទឹកវាយកតកៅដើរបលាចគេយើងមិនអាចទៅនិយាយថាអេយើងគូតែឈប់យកតកៅដើរបលាចគ្នាទៅអត់ទេចាប់អ្នកយកតកៅដើរបលាចគេនឹងចងដៃចងជើងបោះចូលទឹកទៅ19នាក់ហ្នឹងវាលែងមានអីហើយអញ្ចឹងបាទខ្ញុំថាបើនៅក្នុងគណៈបកសង្គ្រោះជាតិណាបើយើងនិយាយថាអោយតែអ្នកណាងើបមកវាយសំរងស៊ីវាយកឹមសខាយើងថាបែកបាក់ងាប់ឲ្យខ្វះអីអ្នកដែលចេញពីគណៈបកសង្គ្រោះជាតិមកក៏គោកទៅបើកបាក់ថ្មីមកប្រកួតនឹងបាទហើយបើយើងរាប់អត្រាដែលបែកបាក់អ្នកដែលចូលគណៈបកប្រជាជនដោះអាវដុតមានដោះអាវដុតទៀតដោះអាវដុតមានផ្ដាច់ញាចិត្តមានអតលៈផ្លាកអតលៈផ្លាកឲ្យមានអតលៈផ្លាកដុតទៀតបើយើងរាប់ទៅថាវាយបើចោះចូលម្លឹងប្រហែលជាគណៈបកសង្គ្រោះជាតិនឹងអស់អាលីងហើយទៅបាទ5ឆ្នាំយើងគិតមើលបើមួយថ្ងៃចោះចូល100មួយថ្ងៃចោះចូល100មួយខែចោះចូលប្រមាណ3000បាទ3000មួយឆ្នាំ16000 36000មកទេបងប្អូនហាដល់15ឆ្នាំយើងគិតមើលចោះចូលអស់អាលីងប៉ុន្តែយើងគេតែឆ្ងល់ហើយចុះអាចោះចូលអាបែកបាក់ហ្នឹងវាចេះចូលបែកបាក់ចោះចូលបែកបាក់ហើយដល់កៅអីវាចេះតែកើនវាសំណាស់តែគណៈបកប្រជាជនណាដែលវាមាន90កៅអីហ្នឹងគណៈបកសង្គ្រោះជាតិចោះចូលម្លឹងហើយវាឡើងដល់100កៅអីហើយអ្ហ៎ក៏វាឡើងអស់វាឡើងអស់អាហ្នឹងមិនឡើងបានវាឡើងអស់សោះ68ឥឡូវយើងសួរមើលហាអឥឡូវយើងថាអាហ្នឹងវាម្លងចោះបោះឆ្នោតឃុំសង្កាត់ចោះចូលទៀតចោះចូលផងបែកបាក់ផងណែមានតំណែងរាជទៀតចេញមានតំណែងរាជចេញទៀតមើលអូមានដុតអាវទៀតអូមានដុតមួកទៀតអូមានទម្លាក់ផ្លាកទៀតអូមានដុតផ្លាកទៀតចោះចូលម្លឹងចុះចូលម្លឹងវាសំណាស់តែគណៈបកប្រជាជនវាកើនកៅអីឃុំអាម៉េចបានជាបាត់ក្រុមប្រឹក្សាអស់5000ឥឡូវយើងសួរមើលណាមិនគូគណៈបកប្រជាជននឹងចុះអ្នកចុះចូលវាទៅតាណាចុះចូលមិនស្អីចូលដងទេអីចុះចូលដងចូលដងគឺចូលប៉បចាក់ចូលដងភ្លឹបភ្លឹបយកឲ្យទៀងងាប់អស់លីងមកបើចុះចូលជាមួយគណៈបកប្រជាជនគួរតែកើនណាវាទោះតែចូលដងបានវាអត់កើនអញ្ចឹងអានឹងបោកទេបាទបើមន្ត្រី CPP ងាប់តើអាចមានប្រជាពលរដ្ឋស្លាប់យើងត្រូវពាក្យស្លាប់បាទមានបាទគឺគេបញ្ជាឲ្យទៅហែហមអឹមសូរ៉ាណេលោកគ្រូអាចទេចរចាមករហូតដល់5ឆ្នាំទៀតមិនអាចទេគឺសន្តិនិនយោបាយគឺគ្មានពេលវេលាដល់5ឆ្នាំទេបាទយើងនឹងខិតខំព្យាយាមប្រឹងប្រែងប៉ុន្តែវាមិនអាចដូចចិត្តប្រាថ្នារបស់យើងទេពីព្រោះអំណាចនិងអវ័យអវ័យទាំងអស់វាមិនអាស្រ័យទៅលើយើងម្នាក់ឯងទេដូចបាល់ទាត់ចឹងឥឡូវខ្ញុំឧទាហរណ៍ដូចក្រូអាតនិងបារាំងទាត់បាល់ចង់បានពានដូចគ្នាណាវាមិនមែនយើងចង់បានពាននឹងវាមកដល់មាត់ទឹបទេវាត្រូវការឆ្លងកាត់គូប្រកួតអញ្ចឹងគឺថាយើងចង់បានការបោះឆ្នោតឡើងវិញចង់បានដោះលែងកម្មសខាចង់បានគណៈបកសង្គ្រោះជាតិចង់បានសេរីភាពដូចដើមអានឹងយើងចង់បានប៉ុន្តែអានឹងវានៅក្នុងដៃហ៊ុនសែនហើយយើងត្រូវប្រយុទ្ធដណ្ដើមហ៊ុនសែនដើម្បីបានអានឹងពីហ៊ុនសែនដើម្បីហ៊ុនសែនខ្ជាក់ប្រលែងអានឹងលេបអត់កើតវាទាល់តែយើងនឹងខ្លាំងមែនទេវាទាល់តែយើងនឹងខ្លាំងដែលអាចធ្វើឲ្យគាត់នឹងអោបលែងបានគាត់ត្រូវប្រលែងបើយើងខ្សោយអត់ទេយើងកុំប្រើចិត្ត
ប្រើអារម្មណ៍រំពឹងចង់បានការដាក់ទានសន្តោសប្រណីពីហ៊ុនសែនគឺយើងត្រូវតែប្រយុទ្ធបកទេវតាហាណូយបោកខ្លួនឯងបាទគីនាងប្រាប់ហើយបកប្រជាជននេះអ្វីបោកបាទបកប្រជាជននឹងយើងត្រូវគីនាងនេះលីកាកូនមុននឹងដឹងអំពីគណៈបកប្រជាជនកម្ពុជាមុននឹងនិយាយអំពីហ៊ុនសែនត្រូវចាំរូបមន្តសិនហ៊ុនបោកនឹងសែនស្មើគម្រាមបោកនឹងបោកបាទហ្នឹងហើយទីវបុត្រមុខស្រស់បាទចចាស្មើចុះចូលចុះចាញ់ចាញ់បោក CPP 5ឆ្នាំទៀតហើយអានឹងគឺអញ្ចឹងមានតែយើងចេះទេទេវបុត្រមុខស្រស់មានតែយើងបន់ឲ្យយើងធ្វើទៅខុងទៅមិនបាច់ចរចាទេបាទមិនបាច់ទៅជែកសន្តានទេយើងធ្វើទៅខុងទៅធ្វើទៅហ៊ុនសែនហ្នឹងគាត់ទម្លាក់អាវុធហើយគាត់ដោះកវ៉ាត់កដោះខោដោះអាវហើយគាត់ចុះចេញបាទសមាជិកប្រសិទ្ធិតំណាងរាជរដ្ឋមន្ត្រីគណៈបកប្រជាជនទាំងអស់ហ្នឹងដោះកវ៉ាត់កដោះអាវដោះបុកឲ្យដោយឯងវាចេញតែម្ដងអាហ្នឹងវាអត់មានទេបាទអ្វីទាំងអស់គឺឆ្លងកាត់ការជជែកបាទណែសំបីតែយើងទៅទិញឡានណាទៅទិញឡានហ្នឹងក៏មិនមែនយើងចង់បានឡានហ្នឹងយើងអូចង់បានឡានណាហេបើយើងទៅទិញឡានទៅយើងកុំនិយាយរោម្ចាស់ឡានឯទាំងអស់ដល់នេះកាលណានិយាយរោម្ចាស់ឡានចរចាឬក៏នៃយើងសន្តានាយើងតថ្លៃយើងនិយាយអំពីលុយកាក់ទៅវានាំឲ្យយើងហ្នឹងចុះវាចុះចាញ់គេចាញ់បោកម្ចាស់ឡានតកែឡានអញ្ចឹងអត់មានទេបាទយើងទៅដល់ឃើញឡានឃើញតម្លៃហ្នឹងយើងយកលុយទៅយើងយកលុយរាប់ច្បាស់ហ្មងទៅដល់មិនបាច់ទៅសួរមិនបាច់ទៅអីទេបាទមិនបាច់ទៅសួរថាឡានហ្នឹងប្រមាណទេមករយើងជួលយើងឲ្យអ្នកណាទៅខ្សឹបសួរទៅអាហ្នឹងថ្លៃប្រមាណក្រាស់គេថាឡានដែលយើងគេត្រូវលក់20,000ហ្នឹងក្រាស់គេថា23,000ណាយើងគាត់លឺយើងហើយយើងទៅដោះលុយមកទៅដល់ហ្នឹងឃើញក្រាស់អញ្ចឹងតម្លាក់លុយលើតុកហ្មងកាយតុកហ្មងបាច់និយាយស្អីគេកាយតុកយកសោហ្មងទៅទាញឡានចាក់យកឡានហ្នឹងបើកចេញមកឡានហ្នឹងគេមិនទាន់នឹងចាក់សាំងគេមិនទាន់នឹងដូរប្រេងគេមិនទាន់នឹងដូរកង់អាហ្នឹងយើងទៅនិយាយគ្នាអ្វីអ្វីទាំងអស់វាឆ្លងកាត់ការនិយាយអាការនិយាយហ្នឹងហើយដែលគេហៅថាសន្តិនិនយោបាយឥឡូវយើងធ្វើមិនបាននិយាយគ្នាឥឡូវយើងធ្វើមិនសំនឹងស៊ីទៅស្រែកទៅកម្មសខានោះស្គមស្គាំងនៅក្នុងគុកចឹងទៅសូនតារានិយាយតាម Facebook ទៅអេងចៃអៀងនឹងនិយាយតាម Facebook ទៅមួសុខួងដើរជួបគេទៅកមនុវិជ្ជាជាមួយមុខសុខួងដើរថតរូបជាមួយទូទៅហាសំរងស៊ីនឹងផុសក្នុង Facebook ជ័យយោរហូតទៅហើយហ៊ុនអាយើងគេតែធ្វើទៅហ៊ុនសែនជាធ្វើទៅកម្មកតនេះជាតែធ្វើទៅអ្នកណាជាធ្វើរៀងខ្លួនបើយើងអត់និយាយគ្នាតែវាធ្វើម៉េចឥឡូវយើងសួរមើលបើយើងចាញ់ហ៊ុនសែនណាយើងកុំប្រើពាក្យចោះចូលចោះចាញ់អ្វីដែលចោះចូលចោះចាញ់មានន័យថាយើងព្រមតាមការបំបែកបំបាក់របស់ហ៊ុនសែនគឺកម្មសខាសំរងស៊ីបែកគ្នាយើងឈប់ធ្វើនយោបាយតាមហ៊ុនសែនឥឡូវយើងមានឈប់ណាយើងអត់ចោះចូលចោះចាញ់ទេចោះចូលចោះចាញ់មានថាចោះចូលជាមួយគណៈបកប្រជាជនឬក៏ឈប់ធ្វើនយោបាយទុកឲ្យគណៈបកប្រជាជនធ្វើទៅអាហ្នឹងគេហៅថាចោះចាញ់អាយើងឈប់ធ្វើនយោបាយគឺចោះចាញ់អាយើងចោះចូលទៅបំរើគណៈបកប្រជាជនបើតែយើងជជែកសន្តិនិននយោបាយគឺដើម្បីដោះស្រាយរកកន្លឹះដូចយើងទៅទិញឡានខ្ញុំថាមិញហ្នឹងសុខ
បាទសុំទោសប្រិយមិត្តបាទយើងមិនអាចទៅឃើញឡានស្មានហើយយកលុយទៅទិញតែហ្មងទេបើអត់មានទេបើអត់មានទេអាហ្នឹងនោះអញ្ចឹងអាហ្នឹងគឺគេហៅថាសន្តិនិនយោបាយហើយគណៈបកប្រជាជនណាបើសន្តិនិឈ្នះគេសន្តិនិហើយប៉ុន្តែខ្ញុំអត់ចង់ឲ្យប្រើពាក្យចាញ់ឈ្នះព្រះជាម្ចាស់ហើយយាយខ្ញុំអត់ចូលចិត្តប្រើខ្ញុំមិនចូលចិត្តទេខ្ញុំអត់ចង់ឲ្យប្រើពាក្យចរចាសន្តិនិនយោបាយនឹងធ្វើឲ្យគណៈបកសង្គ្រោះជាតិមានព្រៀបគណៈបកប្រជាជនអត់ព្រៀបគណៈបកប្រជាជនអត់ព្រៀបគណៈបកប្រជាជនមានព្រៀបគណៈបកសង្គ្រោះជាតិអត់ព្រៀបខ្ញុំអត់ចង់ឲ្យយកការសន្តិនិឬក៏ការចរចាដើម្បីឋានណាមានព្រៀបណាអត់ព្រៀបទេអញ្ចឹងប្រិយមិត្តច្បាស់ជាសួរថាតើលោកគ្រូមានគំនិតចង់បានអីខ្ញុំចង់ឲ្យការចរចាហ្នឹងគុំនិយាយថាអ្នកណាឈ្នះអ្នកណាចាញ់រកដំណោះស្រាយដើម្បីផ្ដល់អំណាចទៅឲ្យប្រជាជនពិតប្រាកដអារឿងថាអ្នកណាឈ្នះអ្នកណាចាញ់ទុកឲ្យប្រជាជនទៅយើងចង់ឲ្យគណៈបកប្រជាជនហ្នឹងទទួលយកលទ្ធិប្រជាធិបតេយ្យពិតប្រាកដហើយទទួលស្គាល់ឆន្ទៈប្រជាជនតាមរយៈការបោះឆ្នោតត្រឹមត្រូវតែប៉ុណ្ណឹងទេបាទនេះចុះគេថាអីបើធ្វើអញ្ចឹងគណៈបកប្រជាជនមិនព្រមបើគេចាញ់ហ่าចុះបើខ្លួនឯងចាញ់មិនមែនមិនព្រមហ่าក្រែងកែបោះឆ្នោតដោយប្រជាជនបើយើងមិនព្រមធ្វើម៉េចប្រងធ្វើដល់អពតបើយើងធ្វើដល់អពតគេដាក់ទណ្ឌកម្មហើយយើងអត់ព្រមដែរឥឡូវយើងធ្វើមើលមើលយើងកុំគិតថាអំពីផលប្រយោជន៍របស់ខ្លួនឯងផលប្រយោជន៍របស់គណៈបកយើងដើម្បីប្រជាជនទាំងគណៈបកប្រជាជនក្តីទាំងគណៈបកសង្គ្រោះជាតិក្តីគេធ្វើក្រែងតែយើងធ្វើអ្វីអ្វីដើម្បីបំរើផលប្រយោជន៍ប្រជាជនឲ្យទុកឲ្យប្រជាជននឹងជាអ្នកសម្រេចហ៎បើបំរើផលប្រយោជន៍ប្រជាជនទុកឲ្យប្រជាជនជាអ្នកសម្រេចអានឹងយើងទទួលស្គាល់ការពិតទៅបើយើងចាញ់គឺចាញ់ទេបើធ្វើម៉េចឥឡូវថាអេបើធ្វើចឹងគណៈបកប្រជាជនមិនចាញ់ហើយចាឥឡូវធ្វើម៉េចចាបើប្រជាជនថាចាញ់ប្រជាជនអត់បោះឆ្នោតឲ្យអានឹងវាមានតែអញ្ចឹងហ៎មិនចឹងចាញ់រដ្ឋទីននិងចាញ់ផូលីនថាឲ្យទៅនិយាយថាម៉េចហ៎នៅក្នុងប្រទេសអាមេរិកក៏ Donald Trump ឈ្នះ Hillary Clinton គឺឈ្នះហើយនៅ Macron ឈ្នះគឺឈ្នះហើយហើយបើ Hillary ឈ្នះ Trump គឺឈ្នះហើយមិនដល់ដូចគ្នាបោះឆ្នោតត្រឹមត្រូវទៅហ៊ុនសែនឈ្នះគឺឈ្នះហើយមែនទេបើកឹមសុខាឈ្នះគឺឈ្នះហើយវាមានន័យស្អីទទួលស្គាល់ការពិតយើងមិនមែនរស់សម្រាប់តែមួយថ្ងៃហ្នឹងឯណាយើងមិនមែនរស់សម្រាប់តែមួយចំនួនហ្នឹងឯណាយើងរស់បន្សល់រូបមន្តបន្សល់ស្នាដៃសម្រាប់កូនចៅចំនួនក្រោយគេយកគំរូតាមកុំឲ្យតែខ្លួនឯងនឹងស្លាប់បាត់ទៅនឹងបន្សល់ឲ្យចំនួននឹងដល់អ្នករតីនេះរៀបរូបមន្តមួយឲ្យវាមានការផ្លាស់ប្ដូរឲ្យមានប្រព័ន្ធនិរន្តរភាពនៃការផ្លាស់ប្ដូរអំណាចអានឹងគឺសំខាន់ណាការប្រកួតមិនអាចអត់បានទេនិរន្តរភាពនៃការកាន់អំណាចនយោបាយនឹងវាមានរូបមន្តវាបើយើងទៅក្តោបក្តាប់យកទាំងអស់អានឹងគេមិនសុខចិត្តប្រជាជននឹងអ្នកឯងនៅសល់មានជីវិតអ្នកឯងអាចថាខ្លាំងទៅការពារបានចុះទៅពេលយើងចូលភ្នោទៅតើអ្នកឯងដឹងថាស្ថានភាពវាប្រែប្រួលដល់កម្រិតណាដោយសារតែអ្នកឯងវាមិនសល់ទុកអីខ្លះយើងទៅគិតប្រយោជន៍ជាតិជាធំទើបយើងលែងនិយាយថាចរចាឬក៏ដែលសន្តិនិនយោបាយនេះវាមានអ្នកប្រៀបអ្នកចាញ់ប្រៀបអ្នកឈ្នះប្រៀបហើយចាញ់ប្រៀបឈ្នះប្រៀបអីយើងស្វែងរកដំណោះស្រាយរួមទុកប្រជាជនជាអ្នកសម្រេចទៅចឹងគេថាបើប្រជាជនគណៈបកប្រជាជនធ្វើអញ្ចឹងគេមិនសុខចិត្តបើគេចាញ់ចឹងបើគេចាញ់មែនឬគេមិនសុខចិត្តក្រែងយើងអ្នកនិយាយថាឆន្ទៈប្រជាជនមិនចឹងបាទទីបបត់មុខស្រស់ចុះបើបោះចាញ់ហើយមិនអោយអំណាចបោះសិនបាទដោយសារតែគណៈបកប្រជាជននឹងគេណែគេខ្លាចអាបើដូចទេពបុត្រមុខស្រស់ហ្នឹងណាបានគេមិនហ៊ានបោះឆ្នោតព្រិយមិត្តអាហ្នឹងយូរហើយមុនពេលដែលបោះឆ្នោតឃុំសង្កាត់ខ្ញុំនិយាយរឿងហ្នឹងតិចគេសួរចេះសួរថាលោកគ្រូចុះបើឈ្នះគេមិនអោយអំណាច
លោកគ្រូចុះបើឈ្នះគេមិនឲ្យអំណាចខ្ញុំថាអ្នកសួរនឹងខុសថាតែបន្តថាអញ្ចឹងបើយើងរស់ស៊ីណាកុំអាលគិតថាខ្លាយទៅជាអ្នកមានទៅចោលប្លន់ត្រូវឲ្យមានសិនមែនបើសិនជាយើងបើយើងជាអ្នកនយោបាយកុំអាលគិតថាឈ្នះទៅគេមិនឲ្យអំណាចឈ្នះសិនមែនទេបើយើងគិតថាឈ្នះទៅខ្លាចតែគេមិនឲ្យអំណាចយើងឈប់ទៅណាយើងកុំធ្វើនយោបាយទៅបើយើងគិតថាយើងរស់ស៊ីខ្លាយទៅជាមហាសេដ្ឋីទៅខ្លាយទៅជាអ្នកមានចោលប្លន់អានេះយើងកុំរស់ស៊ីទៅដល់តែពេលដល់ចំណុចនឹងដែលខ្ញុំថាបងប្អូននិយាយខុសនឹងវាជាក់ស្ដែងមែនគណៈបព្វជិជនគេមិនឲ្យយើងឈ្នះសិនណាគេរំលាយមុនអាឈ្នះនឹងពីព្រោះតើបើកណាយវាឈ្នះវាឈ្នះហើយកុំអាលគិតដល់រឿងថាបើខ្ញុំប្រៀបធៀបណាកុំអាលគិតដល់រឿងថាបើសិនជារកស៊ីមានទៅចោលប្លន់ចាប់ផ្ដើមរកស៊ីគិតឲ្យចំណុចនឹងរកស៊ីឲ្យមានរយុទ្ធសាស្ត្រនេះកុំអាលគិតថាបើយើងឈ្នះទៅហ៊ុនសែនមិនឲ្យឈ្នះសិនហ៊ុនសែនក៏ខ្លាចរឿងឈ្នះនឹងតែអញ្ចឹងហើយបានគាត់មិនឲ្យឈ្នះឈ្នះសិនតែដល់ដំណាក់កាលឈ្នះហើយគឺឈ្នះហើយបាទមែនឥឡូវលែងតពុះឲ្យតពុះពីមុនបាទកៃលីបើគ្មានការបោះឆ្នោតឡើងវិញសូមកុំបាទយើងចរចាដើម្បីអីកៃលីក៏ថាបើសិនជាគ្មានការបោះឆ្នោតឡើងវិញសូមកុំចរចាយើងចរចាដើម្បីអីហ៎យើងមិនមែនចរចាដើម្បីផឹកទឹកតែណាចរចាដើម្បីអីណាដើម្បីរកដំណោះស្រាយនយោបាយដំណោះស្រាយនយោបាយនឹងគឺអ្វីគឺប្រជាធិបតេយ្យត្រឹមត្រូវប្រជាធិបតេយ្យនឹងគឺអ្វីគឺមានការប្រកួតប្រជែងមានគណៈបក្សសង្គ្រោះជាតិឡើងវិញហើយមានគណៈបក្សសង្គ្រោះជាតិនឹងគណៈបក្សសង្គ្រោះជាតិទៅលក់នៅបញ្ចុកពាក្យថាគណៈបក្សគឺបោះឆ្នោតហ្នឹងណាកាលណាមានគណៈបក្សឡើងវិញហ្នឹងឯងគេបោះឆ្នោតឡើងវិញបើមានគណៈបក្សសង្គ្រោះជាតិឡើងវិញហ្នឹងឯងដែលហៅថាបោះឆ្នោតឡើងវិញនោះខ្លះគេថាឯងលោកគ្រូសភាអឺរ៉ុបគេមាននិយាយថាបោះឆ្នោតឡើងវិញផងអាមានគណៈបក្សសង្គ្រោះជាតិឡើងវិញមិនបោះឆ្នោតតែគណៈបក្សបកកើតទៅអីឥឡូវយើងមើលគណៈបក្ស77នេះដែលកើតចិត្តបោះឆ្នោតកើតទៅអីមិនកើតដើម្បីបោះឆ្នោតហើយគណៈបក្សសង្គ្រោះជាតិនឹងកើតមកទៅអីមានទៅអីមានមិនដើម្បីបោះឆ្នោតបាទជីជីបាទជីជីអសំណួរយល់មិនដែរបើគេឲ្យសំរងស៊ីមកធ្វើប្រធានស្ដីទីខ្ញុំមិនបកស្រាយបាទប៉ុន្តែខ្ញុំគាំទ្រលោកប្រធានសំរងស៊ីដឹកនាំគណៈបក្សសង្គ្រោះជាតិដែលជាមួយនឹងលោកប្រធានកឹមសុខាពីរអ្នកនោះបើលោកប្រធានសំរងស៊ីជាប់ចំណងលោកប្រធានកឹមសុខាអ្នកដឹកនាំដោះស្រាយបើសិនជាលោកប្រធានកឹមសុខាជាប់ចំណងសំរងស៊ីជាអ្នកដោះស្រាយទីព្រោះយើងត្រូវស្គាល់ធាតផ្សំចាំបាច់ដែលមិនដែលដែលកើតទៅជាកំណើតសង្គ្រោះជាតិវាកើតចេញពីឪពុកម្ដាយពីរអ្នកគឺសំរងស៊ីកឹមសុខាសំរងស៊ីកឹមសុខាតែមួយទើបអាចបង្កើតបានគណៈបក្សសង្គ្រោះជាតិដូច្នេះខ្ញុំគាំទ្រការដឹកនាំរបស់អ្នកទាំងពីរហ្នឹងឯចំណែកនេះបងប្អូនមួយចំនួនគាត់គាំទ្រថាឲ្យសំរងស៊ីមកធ្វើប្រធានស្ដីទីហ្នឹងអាហ្នឹងគឺជាការគាំទ្ររបស់បងប្អូនជាកំណត់ប្រែអ្វីដែលខ្ញុំគាំទ្រនោះទោះជាក្នុងរូបភាពណាក៏ដោយជាប្រធានស្ដីទីក៏ដោយមិនជាប្រធានស្ដីទីក៏ដោយជាប្រធានកិត្តិយសក៏ដោយជាអ្នកដឹកនាំប្រជាលក៏ដោយជាមេដឹកនាំចលនាធំយ៉ាងណាក៏ដោយឲ្យតែដើម្បីសង្គ្រោះជាតិខ្មែរចេញពីរបបផ្ដាច់ការហើយសំរងស៊ីកម្មសិក្ខាគឺតែមួយអានឹងគឺខ្ញុំគ្រប់គ្រងប៉ុន្តែជាទូទៅខ្ញុំគ្រប់គ្រងឲ្យសំរងស៊ីដឹកនាំទោះជាក្នុងរូបភាពណាទោះបើយើងខ្ញុំមិនប្រើពាក្យស្ដីទីយ៉ាងណាក៏ដោយហេតុនេះមិនថាចឹងពីព្រោះការសម្រេចបាទនេះការគ្រប់គ្រងរបស់យើងអ្វីជាអ្វីដែលយើងចង់បានប៉ុន្តែការសម្រេចគឺគណៈបក្សសង្គ្រោះជាតិនៅជុំការគណៈបក្សសង្គ្រោះជាតិគណៈកម្មការគណៈអចិន្ត្រៃយ៍នឹងគេទទួលបាននៅគណិតយោបល់របស់យើងគឺគេយកយើងទៅពិចារណាហើយគេអាចសិក្សាចំណុចខ្លាំងចំណុចខ្សោយតើត្រូវដើរច្រកណាមែននេះត្រូវដើរច្រកណាពាក្យថានយោបាយគឺអត់សាមញ្ញបើស
សាមញ្ញមានន័យថាមនុស្សធម្មតាមើលយល់បើមនុស្សធម្មតាមើលយល់ហ៊ុនសែនក៏លុកងាប់ហើយនេះមិនមែនហ៊ុនសែនគាត់ខ្លាចសំរងស៊ីកម្មសិក្សាទេមែនទេគាត់ខ្លាចគណៈបកទាំងប្រមាណហើយបើនយោបាយជារឿងសាមញ្ញមែនញាក់ប៊ុនឆៃស្ដេចក្រមព្រះជើងខ្លាំងទាំងប្រមាណរាប់សិបឆ្នាំមកនឹងហ៊ុនសែនមូលកច្រកបាវស្ងោស៊ីអស់ហលីងទេវានៅសល់តែមនុស្សពីរនាក់គត់គឺសំរងស៊ីកម្មសិក្សាអានឹងដោយសារតែមនុស្សនឹងវាស៊ីជំរឿវាខ្លាំងទប់ទល់ជាមួយនឹងយុទ្ធសាស្ត្រពឹសពលរបស់ហ៊ុនសែនបានអញ្ចឹងខ្ញុំគាំទ្រសមរង្ស៊ីជាមេដឹកនាំគណៈបក្សសង្គ្រោះជាតិគ្រប់រូបភាពទោះជារូបភាពណាក៏ដោយហេតុអីមិនថាចាំពីព្រោះបើយើងនិយាយថាសមរង្ស៊ីកម្មសខាតែមួយមានន័យថាការដឹកនាំរបស់សមរង្ស៊ីគឺជាការដឹកនាំរបស់កម្មសខាប្រឡូវកម្មសខាគាត់ជាប់នៅឃុំនៅក្នុងផ្ទះមែនទេនិយាយទូរស័ព្ទទៅជួបទូតក៏អត់បានជួបនេះក៏អត់បានដើរចេញវាស់គេវាស់ដីអត់បានអានេះចុះសំរងស៊ីក៏ដើរបានជុំវិញពិភពលោកអាហ្នឹងហើយបាននិយាយថាបើយើងថាសំរងស៊ីកម្មសខាគឺតែមួយមានន័យថាអ្វីដែលសំរងស៊ីធ្វើគឺកម្មសខាធ្វើឲ្យតាមគាត់ទៅបាទឥឡូវនេះគឺម៉ោងច្រើនដែរហើយបាទសូមសំណួរពីរសំណួរចុងក្រោយចុះបើការសារាយវាងសារាយបើមានការបោះឆ្នោតឡើងវិញដោយងាយក៏មិនសង្ឃឹមថាឈ្នះដែរបាទអាហ្នឹងគឺជាទស្សនៈរបស់យើងបាទរឿងឈ្នះមិនឈ្នះអានឹងទុកឲ្យប្រជាជនជាអ្នកសម្រេចទៅចុះណែចរចាខ្ញុំជឿជាក់លើរាជអើយើងរកដំណោះស្រាយយកអត់មានទៅចុះចូលជាមួយគណៈបកមិនទៅរំលាយគណៈបកសង្គ្រោះជាតិសាច់ទៅជាសាច់តែមួយដោយគណៈបកជាមួយគណៈបកប្រជាជនដោយគណៈបកហ៊ុនសែនពេជ្រពួកខ្មែរក្រហមរំលាយខ្លួនសមារណកម្មជាមួយគណៈបកប្រជាជននេះណាគឺយើងសន្តិនិនយោបាយដើម្បីរៀបចំការបោះឆ្នោតមានគណៈបកសង្គ្រោះជាតិមិនចឹងណា Ronaza Evolution បាទជម្រាបសួរបែនតុងតាមលោកប្រធានទៅមិនខុសទេបាទបាច់មកតាមសោនារាទេជឿខ្ញុំទៅតាមតណាដែលហ៊ុនសែនខ្លាចហើយតាមតណាដែលអាចទាត់ហ៊ុនសែនដួលអានឹងនិយាយប្រដាល់កុំតាមអ្នកណាដែលហ៊ុនសែនមិនខ្លាចហេតុអីព្រោះហ៊ុនសែនស្ងោបានតាមបើយើងចាក់លុយបើយើងប្រដាល់ចុះកុំចាក់កលាករអាយុ3ខួបកុំចាក់កីឡាករអាយុ3ឆ្នាំចាក់កីឡាករណាបើថាវាយជាមួយប៉ាកេអោចាក់អាហ្វ្លយមែនឬបើយើងកាន់ជើងប៉ាកេអោចាក់ប៉ាកេអោអានេះគឺវាអញ្ចឹងបាទយើងតាមនរណាដែលអាចផ្ដួលហ៊ុនសែនបានមួយដៃសន្លប់ទឹកគុណគ្រូសន្លប់វាថាមិនមែនគុណគ្រូចុះបាទអញ្ចឹងសំរងស៊ីកម្មសិក្ខាគឺជាអ្នកដែលអាចដាល់ហ៊ុនសែនមួយដៃសន្លប់បានបើដូចសូនតារាហ្នឹងអត់ទេចុះមិនកុំមាត់លូឡាគ្រប់ត្រធៀបផ្សំទៀតផ្សំដូចខ្ញុំនិយាយកាលពីម្សិលមិញអញ្ចឹងបាក់អិនត្រី1ហោះហើរបានមិនអាស្រ័យតែក្បាល1ទេសំរងស៊ីបើសัตว์អិនត្រីក៏ប្រៀបដូចជាក្បាលហើយនឹងភ្នែកអញ្ចឹងនេះក្បាលតំណាងឲ្យកំណត់ភ្នែកតំណាងឲ្យចក្ខុវិស័យការមើលបើណាយើងទាំងអស់គ្នាដូចជាសូនរ៉ាយនឹងតំណាងដូចជាស្លាបដូចជាកញ្ញាំដូចជាជើងដូចជារោមដូចជាសួតដូចជាបេះដូងអញ្ចឹងបាទយើងមិនត្រូវគាំងទេយើងជាការចូលរួមផ្សំបាទអញ្ចឹងមានន័យថាកត្តាដែលអាចធ្វើឲ្យសំរងស៊ីជោគជ័យបានវាតលតែមានកត្តាជាច្រើនដែលជាកម្លាំងរុញច្រានគាត់ឲ្យបានជោគជ័យប៉ុន្តែគាត់ជាអ្នកដឹកនាំមែនហើយយើងមិនមែនថាអេដំណាក់កាលនេះវាអញ្ចឹងអត់ទេបាទតាមសំរងស៊ីកម្មសខាទៅដំណាក់កាលនេះដំណាក់កាលនេះហើយបាននិយាយទៅចឹងចុះយើង50ឆ្នាំទៀតមានអីត្រូវប្រែប្រួលឬក៏20ឆ្នាំទៀតវាអាចស្ថានភាពប្រែប្រួលនយោបាយយើងប្រែប្រួលសំរងស៊ីកម្មសខាហ៊ុនសែននេះគាត់ចូលនិវត្តន៍ដល់ទៅអានេះវានៅក្មេងៗវាជារឿងដល់ឡាយប៉ុន្តែកលៈទេសៈនេះណាសំរងស៊ីធ្វើអីតាមគាត់ទៅអត់ខុសទេតាមគាត់ទៅព្រោះសំរងស៊ីកម្មសិក្ខាតែមួយទេ
អានឹងហើយគឺជារូបមន្តនៃការរួបរមបាទអញ្ចឹងបាននេះខ្ញុំប្រិយមិត្តខ្លះគេនិយាយរួបរមជាមួយនរណារួបរមគេត្រូវមានកលែងមួយប្រិយមិត្តខ្ញុំអតិហោចុះមកចន្ទរាទឹមនិងចន្ទសេថាដូចជាយើងបាតកម្មនៅក្នុងប្រទេសកម្ពុជាណាដើម្បីធ្វើបាតកម្មបានពីមុនហ្នឹងណាគឺគេត្រូវកំណត់ទីតាំងមួយទៅជុំគ្នាទីលានប្រជាធិបតេយ្យយើងមិនអាចថាធ្វើបាតកម្មម្នាក់នៅទួលកោកម្នាក់នៅទួលតពូម្នាក់នៅរស្័យកៅម្នាក់នៅអូបៃក្អមម្នាក់នៅតខ្មៅអីហ่าបាតកម្មទេវាទាល់ទៅផ្ដុំគ្នានៅកន្លែងមួយកន្លែងមួយដែលជាគោលហ្នឹងណាទីលានប្រជាធិបតេយ្យមិនយ៉ាងដូចគ្នាដើម្បីយើងរួបរមគ្នាបានរួបរមគ្នាគឺយើងត្រូវទៅផ្ដុំគ្នានៅបុគ្គលណាមួយហើយមិនមែនមានន័យថាបុគ្គលនឹងសម្រេចតាមចិត្តគាត់ទេមែនទេគាត់អាចសម្រេចតាមការយល់ឃើញដ៏ច្បាស់របស់គាត់គាត់អាចស្ដាប់យើងហើយធ្វើការសម្រេចចិត្តប៉ុន្តែជាបឋមអានឹងជាកតាឡូសិកជាកតាវិទ្យាសាស្ត្របងប្អូនដើម្បីណាត់ជួបគ្នាគឺត្រូវរើសគោលដៅមួយបងប្អូនណាត់ជួបសំសាមកថាយើងណាត់ជួបគ្នាត្រូវសួរថាជួបកន្លែងណាវាត្រូវស្គាល់កន្លែងហ្នឹងវាមានឯករាជ្យមកទៅដល់វាមានឯករាជ្យឃើញម៉ូតូម៉ាកអីឡានម៉ាកស្អីពាក់អាវអីបានវាទៅឃើញហើយនេះណាត់ជួបគ្នានៅមុខសាកលវិទ្យាល័យភូមិន្ទភ្នំពេញវាមានទីតាំងមួយដូចគ្នាគណៈបកដើម្បីថារួបរមទៅវាមានបុគ្គលណាមួយជាបង្គោលបើយើងទៅវាយបហាសំរងស៊ីមិនហៅថារួបរមអានឹងគឺទៅរួបរមជាមួយហ៊ុនសែនបាទហើយបើយើងទៅវាយបហាកឹមសុខាអានឹងមិនហៅរួបរមអានឹងទៅរួបរមជាមួយហ៊ុនសែនបាទហើយហើយបើយើងទៅឌៀមដាមទៅវាយអេងឆៃអៀងអានឹងមិនគេហៅរួបរមអានឹងរួបរមជាមួយពេជ្រស្រស់បាទហើយមែនទេយើងវាយគេមិនថាយទេបើតែគេវាយក្នុងតុកអង្គប្រជុំក្នុងតុកអង្គប្រជុំគេប្រជុំគេមានយើងអាចនិយាយបានតែនៅយើងអាចនិយាយគ្នាថាមិនក៏បានដែរអញ្ចឹងដើម្បីរួបរមអាសញ្ញាមួយនោះគឺរួមនៅសំរងស៊ីព្រោះសំរងស៊ីកម្មសខាតែមួយជាក្បាលដូចពស់អញ្ចឹងណាជាអ្នកនាំដូចឥន្ទ្រីជាក្បាលយើងបកស្លាបទៅទៅបើសំរងស៊ីទៅណាគឺយើងទៅនឹងទៅវាអត់ខុសទេបាទខុសតិចណាមែនទេវាប៉ុន្តែបងប្អូនច្បាស់ថាអេអានឹងមិនគាត់ថាខុសតិចខុសច្រើនឥឡូវខ្ញុំសួរមកបើសំរងស៊ីទៅកើតខ្ញុំទៅឡាច់អានឹងវាមិនខុសធ្ងន់ហើយបើខ្ញុំទៅឡាច់មានបែណាគេតាមខ្ញុំឥឡូវខ្ញុំសួរមើលមានពីណាគេតាមខ្ញុំហ៎គេតាមសំរងស៊ីហើយគេតាមខ្ញុំតាមដែរស្អីគេតាមឯងដុំថ្មតាមដុំថ្មតាមទៅទុកទក់សាច់ហើយនេះបើថាចឹងពីព្រោះមនុស្សអត់ចង់ឈ្នះសំរងស៊ីទេមនុស្សចង់ឈ្នះតែប្រព័ន្ធផ្ដាច់ការហ៊ុនសែននេះនោះតើរឿងអីដែលយើងទៅប្រយុទ្ធជាមួយសំរងស៊ីអញ្ចឹងយើងត្រូវស្គាល់ថាសំរងស៊ីកម្មសខាតែមួយអ្វីដែលសំស៊ីសម្រាប់គឺកម្មសខាសម្រាប់បើសំស៊ីលើកទង់ដើរទៅមុខហើយមានន័យថាកម្មសខាលើកទង់ដើរទៅមុខហើយយើងជាឥន្ទ្រីយើងជាស្លាប់បក់ទៅតាមគាត់ទៅអានឹងហើយជារូបមន្តនៃការរួបរមការរួបរមរបស់យើងទឹះមួយទៅអញ្ចឹងឲ្យមួយឆ្វេងមួយស្ដាំមិនគេហៅរួបរមហើយយកនរណាកំណត់ជាគោលដៅរួបរមដើម្បីជួបគ្នាយកអេងឆៃអៀងយកឆែមបុញ្ញរិទ្ធហេទីជាគោលដៅនៃការរួបរមហើយទៅថាឲ្យសំរងស៊ីឧទាហរណ៍អញ្ចឹងឯថាទៅដើម្បីឲ្យគេមករួមជាមួយខ្លួនឯងល្ងងបាទនឹងគឺជាអ្វីដែលខ្ញុំណែឆ្លោយសំងាត់សំខាន់ទៅកាន់ប្រិយមិត្តដែលអត់សម្ដៅទៅលើបុគ្គលណារីនេះខ្ញុំសម្ដៅទៅលើកតាវិទ្យាសាស្ត្រពិតប្រកបកតាឡូសិកតកវិជាវិទ្យាសាស្ត្រ
ហើយយកទៅពិចារណាទេសមរស៊ីកម្មសិក្ខាគឺតែមួយបើថាសមរស៊ីលើកទង់ជ័យដើរទៅណាហើយដើរតាមពីក្រោយទៅអត់ខុសទេបាទវាមិនមែនថាអត់ខុស 100% វាថាអត់ខុស 70% 30% ខុសចុះប៉ុន្តែបើយើងដើរតាមខ្លួនយើងមកនេះទៅនេះអាមួយទៅនេះអាមួយទៅនោះអានឹងខុស 100% តែម្ដងមិនមែនខុស 30% ទេបាទអឹមពកពកបាទកៅសុជាតិកំលើគ្រូអញ្ចឹងល្អហើយព្រោះហ៊ុនសែនបាទបើយើងតាមសំស៊ីទៅវាអត់បែកបាក់ហើយហ៊ុនសែនពួកខ្លាចណែណែរ៉ូណាសា evolution បាទអញ្ចឹង MT បាទ MT Photoshop និយាយបាទឥឡូវនេះដោយសារតែពេលវេលាមានកំណត់ខ្ញុំសូមបញ្ចប់ការផ្សាយផ្ទាល់តែត្រឹមនឹងចុះសូមអរគុណប្រិយមិត្តដែលបានតាមដានទស្សនាការផ្សាយផ្ទាល់តាំងពីដើមរហូតដល់ចប់យើងជួបគ្នាសារជាថ្មីម្ដងទៀតតាមពេលវេលានិងម៉ោងដដែលសូមជម្រាបលារាត្រីសួស្តី